បាទសិក្សានិងសន្ទនាមូលដ្ឋានគ្រឹះព្រះអភិធម្មខ្សែលេខទី28ថ្ងៃទី4សីហាពុទ្ធសករាជ2570ណាសូមនមស្ការគុណចាស់សូមគោរពពុទ្ធបរិស័ទផងដែរបាទយើងនឹងបន្តការសិក្សាសន្ទនាមូលដ្ឋានគ្រឹះព្រះអភិធម្មទៀតផងដែរចឹងណាបាទបាទតែមុននឹងយើងបន្តទៅទៀតក៏សូមបញ្ជាក់ពីម្សិលមិញបាទតកតងទៅនឹងបាទពាក្យថាធម្មៈទាំងឡាយដែលមិនកើតរួមជាមួយនឹងមោហៈចេតសិកហើយជាអ្នកហេតុចឹងធម្មៈនឹងបានដល់អីបាទដូចជាយើងបានសន្ទនាមកហើយដូចជាបាទច្បាស់លាស់ហើយណាគាត់បញ្ជាក់បន្តិចវិញក៏បានដែរបាទចឹងណាអត់ចាំបាច់ឆ្លើយអត់ចាំបាច់វាអីច្រើនក៏បានដែរចឹងណាប៉ុន្តែដែលឆ្លើយម្សិលមិញវាហ្នឹងដើម្បីឲ្យបញ្ជាក់ច្បាស់ថាមិននិយាយមិនពោបាទមិនបានដល់ធម្មៈនឹងឯងចឹងណាបាទអញ្ចឹងធម្មៈទាំងឡាយដែលមិនកើតរួមជាមួយនឹងមោហៈចេតសិកហើយជាអ្នកហេតុឃើញទេអញ្ចឹងអត់និយាយទេអត់និយាយអំពីមោហៈចេតសិកនឹងឯងដែលកើតជាមួយអកុសលចិត្តទាំង12ហ្នឹងបាទអ្នកសិក្សាក៏ដឹងហើយអញ្ចឹងណាអត់ចាំបាច់វាអីក៏បានដែរគឺឆ្លើយយកតែម្ដងក៏បានដែរឆ្លើយយកតែម្ដងហ្នឹងបាទត្រូវឆ្លើយយ៉ាងម៉េចណាបងមុំឆ្លើយយកតែម្ដងលោកគ្រូបាទធម្មៈទាំងឡាយដែលមិនកើតរួមជាមួយនឹងមោហៈចេតសិកហើយជាអ្នកហេតុបានដល់អីចាលោកគ្រូធម្មៈទាំងឡាយដែលកើតរួមជាមួយនឹងមោហៈចេតសិកដែលជាអ្នកហេតុបានដល់ធម៌ដែរសើមិញហើយណាបាទហើយប៉ុន្តែនឹងរកកលៈឆ្លើយអត់ស្រួលលោកគ្រូអត់អីឆ្លើយតាមការយល់ក៏បានបានដល់ធម្មៈទាំងឡាយដែលមិនកើតរួមជាមួយនឹងមោហៈចេតសិកហើយជាអ្នកហេតុបានដល់អីអត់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 ចេះឆ្លើយលោកគ្រូវារកកលៈឆ្លើយអត់ស្រួលឆ្លើយតាមការយល់ហ្មងអ្នកបងអត់ចាំបាច់រកកលៈអីទេឆ្លើយតាមការយល់ទៅបានដល់បានពិចារណាឡើងវិញទេម្សិលមិញស្ដាប់ហើយស្ដាប់ឡើងវិញហើយផងដែរចាស្ដាប់តាមដូចដែលគេប្រាប់វានេះវានោះវាដូចថាគិតតែតាមគេប៉ុណ្ណឹងហើយក៏ហើយព្រោះអត់បានគិតអីផ្សេងទៀតបាទបាទនេះគុំចាស់អាចឆ្លើយចូលរួមបានទេគុំចាស់និមន្តទៀតឆ្លើយខ្លីខ្លឹមមកទៀតនិមន្តបងញោមសាក់ធម្មៈទាំងឡាយតែការដែលមិនកើតជាមួយមោហៈចេតសិកហើយវាជាអ្នកហេតុហ្នឹងគឺបានដល់ចិត្តហើយរូបនិព្វានហើយចេតសិកវាអលោភៈអទោសៈអមោហៈចិត្តទាំងអស់ឬគុំចាស់មិនទាំងអស់ទេកណ្ណាអញ្ចឹងគឺគុំចាស់ត្រូវឆ្លើយថាម៉េចទៀតត្រូវវាអកុសលចិត្ត12ចឹងណាវាអីទៀត កុសលចិត្ត12ហើយវាអីគេទៀតហើយរូបនិព្វានមួយទៀតហាក់មិនទៅវារូបនិព្វានទៀតនិព្វានក៏ជាអ្នកហេតុមិនមែនហេតុតែគេសួរថាជាអ្នកហេតុហ្នឹងទេអូគេណាគេសួរដល់អ្នកហេតុហ្នឹងហើយមានអហេតុកៈចិត្ត18ដួងមួយទៀតនោះវានឹងទៀតអាបាទមកបងមកទេគុំចាស់ហើយតើមកសមមិញបាទបានស្ដាប់ដែរតែស្ដាប់បានម្ដងពេលហ្នឹងបងស្ដាប់បានម្ដងឃើញវាចាំវេលាវាជួនគ្នាទៅអស់បាត់សឹងអស់បាត់កណាអត់ទៅអ្នកបងសៀមសៀមជីងសៀមជីងឡចូលរួមបានទេទៀតចេញចូលរួមបានទេសៀមជីងឡល្អសៀមជីងល្អលើអ្នកបងសៀមអ្នកបងមុំរនឹកខ្លើឃើញណាចាលោកគ្រូបានបានដល់ធម៌បងអត្តធម៌ទាំងអស់វាអកុសលចិត្ត12ហើយនឹងមោហៈអរិតួតួតួវាអីអ្នកបងវាអីទៀតវាអកុសលចិត្ត12ហ្នឹងហើយនឹងមោហៈវិញវាន់អស់ហើយលោកគ្រូឃើញទេធម្មៈហ្នឹងធម្មៈហ្នឹងកាន់តែពិចារណាកាន់តែល្អិតល្អន់កាន់តែយល់ថែមឡើងធម្មៈនេះពិចារណាអញ្ចឹងបាទនៅក្នុងបត្រៃបិដកណាមនាភិក្ខុទាំងឡាយនេះធម៌5យ៉ាងនេះនឹងធ្វើឲ្យដែលធ្វើឲ្យព្រះសទ្ធំហ្នឹងស្ថិតថេរតាំងមតាំងនៅស្ថិតថេរធម៌5យ៉ាងនោះដូចម្ដេចដូចម្ដេចខ្លះមនាភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះឃើញទេបាទស្ដាប់ធម៌ដោយគោរពមួយអញ្ចឹងណាហើយស្ដាប់នឹងអត់ចង់គ្រប់គ្រាន់ទៀតតើមកស្ដាប់នឹងអត់ទេបញ្ញានៃជនសម័យឥឡូវនេះអញ្ចឹងណាបាទនេះតើនេះកន្លែងនេះសម័យឥឡូវហ្នឹងមិនមែនមកចេះស្ដាប់អីបាន1ម៉ោង2ម៉ោងអីហ្នឹងអត់ទេឬក៏មួយថ្ងៃពីរថ្ងៃអីហ្នឹងអត់ទេអញ្ចឹងបានព្រះអង្គសម្ដែងថាស្ដាប់ធម៌ដោយគោរពមួយស្ដាប់ហើយរៀនធម៌ដោយគោរពមួយទៀតឃើញទេរៀនសិក្សានេះរៀននេះរៀនសួររៀនសន្តានាសពគ្រប់បែបយ៉ាងទៅទាំងអស់មិនចឹងឯទីណាទី2នេះរៀនដោយគោរពណាហើយទី3នេះអីគេទៀតទី3ហ្នឹងយ៉ាងម៉េចរៀនហើយយ៉ាងម៉េចពិចារណាឃើញទេនេះត្រេះរិះពិចារណាដោយសេចក្តីគោរពចឹងណាពិចារណាថាអេនឹងជាធម៌ទេឬមិនមែនជាធម៌ពាក្យនឹងពិតទេមានប្រយោជន៍ទេពាក្យនឹងជាពាក្យបំផ្លាញកិលេសទេពាក្យនឹងជាពាក្យនឿយណាយទេពាក្យនឹងជាពាក្យសន្តោសទេពាក្យនឹងជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធទេមិនមែនចេះតែបុគ្គលណាអីពោលធម៌អីដែលចេះតែចាំសាធុទទួលយកអីមិនមែនទេឃើញទេបាទខ្លះពោលធម៌អីពោលលាយឡំទាំងរឿងអាមិសៈបូជាកសាងនេះចូលនេះចូលនោះអីចឹងទៅអត់មែនទេអត់មានទេណាបាទចឹងទេណាឃើញទេហើយអត់មានពោលធម៌ព្រះអង្គចប់អីបានលុយអីចូលក្នុងថង់យាមអីក៏អត់មែនដែរបាទអត់មែនទេអត់មែនមកពោលធម៌ព្រះអង្គបានលុយទេណាបាទអត់មែនមកសម្ដែងធម៌ព្រះសម្មាសម្ពុទ្ធឲ្យលុយចូលថង់យាមឬកប៉ាល់អីអត់មែនទេ ណាដូចជាព្រះអានន្ទអីព្រះអានន្ទអីសម្ដែងធម៌ចប់អីអត់មានបានលុយចូលថងយាមទេណាឬក៏អត់សម័យឧបាសកឧបាសិកាសម័យនោះក៏ដូចគ្នាដែរអត់មែនសម្ដែងធម៌ឲ្យបានលុយចូលកប៉ាវអត់មែនទេត្រូវទេបងសំភ័សមិនចឹងហ៎បាទលោកគ្រូបាទបាទហើយគ្រូពេលដែលហៅខ្ញុំខ្ញុំបាយខ្ញុំអត់តបអីខ្ញុំអត់មានសេវាបាទអធិស្ឋានបាទអត់អីសាធុសាធុនេះអញ្ចឹងគឺថាបាទស្ដាប់ដោយគោរពមួយរៀនដោយគោរពមួយពិចារណាដោយសេចក្តីគោរពមួយឃើញទេហើយត្រត្រង់ទុកនេះត្រត្រង់ទុកហ្នឹងដោយសេចក្តីគោរពមួយនៅពេលដែលយល់ហ្នឹងគឺយល់ហ្នឹងត្រត្រង់ទុកចាំស្ទាត់រត់មាត់នៅហ្នឹងចាំត្រត្រង់ទុកអីលើហ្នឹងហើយប្រព្រឹត្តបរិបត្តិតាមសំគួរដល់ធម៌ហ្នឹងបញ្ញាហ្នឹងប្រព្រឹត្តបរិបត្តិតាមដឹងថាអីជាកប្បយៈអីជាអកប្បយៈឃើញទេអីគួរអីមិនគួរដឹងអញ្ចឹងមកបញ្ញាហ្នឹងនាំទៅនៅកិច្ចទាំងពួងប្រព្រឹត្តបរិបត្តិធម៌សំគួរដល់ធម៌ហ្នឹងគឺជាកិច្ចនីតិរឿងរបស់បញ្ញាអត់មែនរឿងរបស់យើងទេចឹងណាបាទឃើញហើយព្រះអង្គសម្ដែង5យ៉ាង5យ៉ាងផ្សេងផ្សេងទៅទៀតដោយអនេកបរិយាយហេតុដែលព្រះសទ្ធំអណ្ដូរធានហេតុដែលព្រះសទ្ធំស្ថិតនៅឃើញទេព្រះអង្គសម្ដែងអស់ហើយទុកមកល្អហើយចឹងណាណាបងណាបងមកឃើញទេនេះប៉ុន្តែចង់បញ្ជាក់បាទចង់បញ្ជាក់បន្តិចដែលថាធម្មៈទាំងឡាយដែលមិនកើតរួមជាមួយមោហៈចេតសិកហើយជាណហេតុចឹងណាជាណហេតុឥឡូវណាបងលីនីឡើងវិញឆ្លើយខ្លីខ្លឹមបានទេឆ្លើយអត់ចាំបាច់វាអត់ចាំបាច់វាអកុសលចិត្តនឹងទៀតណាព្រោះដឹងហើយថាអកុសលចិត្តហ្នឹងដឹងតែអត់កើតជាមួយមោហៈឯងឆ្លើយដូចម្ដេចទៀតណាបងលីនីគ្រូអញ្ជើញចាលោកគ្រូពួកធម៌មិញខ្ញុំស្ដាប់អត់ទាន់បានលោកគ្រូធម្មៈទាំងឡាយដែលមិនកើតរួមជាមួយមោហៈចេតសិកជាអ្នកហេតុបានដល់អីជាអ្នកហេតុបានហើយលោកគ្រូជាអ្នកហេតុធម្មៈទាំងឡាយឬក៏ធម្មៈទាំងពួងឬក៏ធម្មៈផ្សេងផ្សេងដែលមិនកើតរួមជាមួយមោហៈចេតសិកហើយជាណហេតុបានដល់អីបានដល់អហេតុកៈ18ហ្នឹងលោកគ្រូប៉ុណ្ណឹងឬហើយតានៅបងលិននេះគេឆ្លើយម្សិលមិញហើយអស់ហើយប៉ុន្តែគាត់តែឆ្លើយឲ្យកាន់តែខ្លីទៀតខ្លឹមទៀតតែប៉ុណ្ណឹងទេតាហើយហើយតាម្សិលមិញឆ្លើយថាម៉េចអ្នកបងលេនីជើងទៀតមិនចាលោកគ្រូមិនឡើងឆប់កូនបាទឆ្លើយថាម៉េចទៅតែទាំងឡាយដែលមិនមានជា គ្រូអត់ចេះឆ្លើយអត់ដឹងឆ្លើយថាម៉េចទេចឹងណាបាទតែបបពីមូលហេតុធម្មៈទាំងឡាយដែលមិនប្រកបជាមួយតែតែលោកគ្រូធម្មបាទសូម្បីតែសំណួរក៏ភ្លេចហើយមែនទេធម្មៈទាំងឡាយដែលមិនកើតរួមជាមួយមោហៈចេតសិកជាអ្នកហេតុបានដល់អីបានដល់អហេតុកៈ18ហើយនឹងរូប28ចុះចិត្តដតីទៀតមិនដែរអ្នកបងលីនេះនឹកឃើញអហេតុកៈចិត្តចុះចិត្តដតីទៀតយ៉ាងម៉េចដែរអត់ទាន់ច្បាស់លោកគ្រូសូមស្ដាប់តិចសិនណាទៅចូលភ្លាមឡើយបាទបាទអញ្ចឹងសូមឆ្លើយចេះឡើងវិញតិចណាបងថៃចាំស្ដាប់ដែរធម្មៈទាំងឡាយលោកគ្រូលោកគ្រូចង់ឆ្លើយឡើងនេះធម្មៈទាំងឡាយដែលមិនប្រកបជាមួយនឹងមោហៈចេតសិកបានដល់សោមនចិត្តទាំងអស់ហើយសោមនចេតសិកទាំងអស់រូបនិព្វានចឹងបានឆ្លើយចឹងក៏អត់ចូលដែរអត់ចន់ចូលត្រូវបងមិនខុសចាស់ហើយបាច់ចិត្តទេអត់ចាំទេឆ្លើយអញ្ចឹងចុះអហេតុកៈចិត្តនឹងយ៉ាងម៉េចដែរទុកគ្នាទៅធ្វើអីអហេតុកៈចិត្តអាហ្នឹងដឹងតែកើតជាមួយនឹងនេះតាដឹងតែកើតជាមួយនឹងអូហចេតសិកឯតាហាអាហេតុជប់អាហេតុកៈចិត្តកើតជាមួយមោហចេតសិកឬអហេតុកៈចិត្តកើតជាមួយមោហចេតសិកឬបាទបាទមានហ្នឹងហើយចឹងវាចឹងទៀតវាអហេតុកៈចិត្ត18ហើយសោមនចេតសិកហើយនឹងសោមនចិត្តរូបនិព្វានកាន់តែវែងឆ្ងាយទៀតណាអាហ្នឹងបាទអាហ្នឹងវាប្លែកពីម្សិលមិញឥឡូវខ្ញុំឆ្លើយចេះវិញចាំស្ដាប់ឡើងវិញចឹងណាធម្មៈទាំងឡាយដែលមិនកើតរួមជាមួយមោហៈចេតសិកហើយជាអ្នកហេតុបានដល់នេះចិត្ត77ដួងចេតសិក35រូបទាំងអស់នឹងនិព្វានឆ្លើយចឹងមិនដែរត្រូវទេបងថៃគឹមបាទគ្រប់ជម្រាបសួរលោកគ្រូនិងញាតិប្រធមទាំងអស់បាទហ្នឹងហើយលោកគ្រូឃើញទេមិនវាគួយសួរតែអត់ធម្មៈដែលអត់កើតជាមួយនឹងមោហៈចេតសិកហ្នឹងយើងមិនបាច់ចាំបាច់ឆ្លើយវាវែងអីទៀតក៏បានតែវាក៏មិនខុសដែរដូចម្សិលមិញអីចឹងណាឃើញទេយើងឆ្លើយយកតែម្ដងគឺចិត្ត77ដួងចេតសិកដែលកើតរួមនឹងឯងជាមួយហ្នឹងឃើញទេ35ដួងរូប28គឺរូបទាំងអស់ហើយនឹងនិព្វានឃើញទេហើយចិត្ត77ដួងហ្នឹងជាសហេតុកៈឬក៏ជាអហេតុកៈនៅបងលីនេះស្ដាប់ឥឡូវហ្នឹងពិចារណាអីឡូវហ្នឹងយល់អីឡូវហ្នឹងអត់មានចាំស្អែកចាំថ្ងៃណាអីឡូវហ្នឹងរៀនអីឡូវហ្នឹង77ដួងហ្នឹងជាអហេតុកៈឬក៏ជាសហេតុកៈនៅបងលីនេះចិត្ត77ដួងហ្នឹងជាអហេតុកៈលោកគ្រូអូហូអហេតុកៈអីមានទៅដល់77ដួងអ្នកបងលីនេះអត់ចិត្តអហេតុកៈមានបច្ចុប្បន្នមានដល់77ដួងគឺជាអី ជាសហេតុកចិត្តឬក៏ជាអហេតុកចិត្តជាសហេតុកៈលោកគ្រូអត់ត្រឹមត្រូវទេណាបងបងមុំជាអី77ដួងហ្នឹងជាអីជាអហេតុកៈឬក៏ជាសហេតុកៈចិត្តបងមុំចាលោកគ្រូចិត្តទាំង77ដួងហ្នឹងជាសហេតុកៈជាអីសហេតុកៈហ្នឹងតែចម្លើយនេះដែលឆ្លើយមកមិញថ្មីថ្មីថាចិត្ត77ដួងហ្នឹងជាអហេតុកៈឬក៏ជាសហេតុកៈសហេតុកៈលោកគ្រូសហេតុកៈមាន77ដួងឬវាកើតមួយនឹងអហេតុកៈក៏វាអហេតុកៈដែរលើឆ្លើយទៅអីគេកើតមួយអហេតុកៈហ្នឹងឃើញទេចម្លើយមានហើយដួងហ្នឹងមានសហេតុកៈផងអហេតុកៈផងលោកគ្រូបាទមិនចឹងទេចម្លើយមាននៅខាងលើហើយហ្នឹងមិញហ្នឹងឃើញទេមានទាំងអហេតុកៈចិត្តនិងសហេតុកៈទុកៈចិត្តមិនចឹងទេត្រូវទេចានេះ12ដួងទៅបាទត្រូវទេណាបងមិនចឹងទេត្រឹមត្រូវទេទៀតត្រឹមត្រូវទេចាលោកគ្រូមានតាហេតុកៈមានតាសហេតុកៈបាទអញ្ចឹង77ដួងនឹងឯងជាសហេតុកៈចិត្តប៉ុន្មានដួងនៅបងមុំចាលោកគ្រូ10 77ដកចេញ18ដួងដែលជាអហេតុកៈចេញជាសហេតុកៈទាំងអស់លោកគ្រូបាទដកទៅយក77ហ្នឹងដក18ចេញទៀតមែនទេចាស57មែនទេ 59ហើយលោកគ្រូបាទ59មែន59ណាត្រូវទេ77ដកបាទបាទបាទសូម20ទោមិនចឹងឯង55 59គឺសនេះសប៉ុណ្ណាគឺប៉ុណ្ណឹងមិនចឹងឯងឃើញទេនេះក្នុង77ដួងហ្នឹងក៏មានអហេតុកៈចិត្តផងនិងសហេតុកៈចិត្តនៅក្នុងហ្នឹងអញ្ចឹងមានន័យថា77ដួងហ្នឹងវាអីចេញអត់មានចិត្តអីណាបងមុំវាអកុសលចិត្ត12លោកគ្រូបាទតែប៉ុណ្ណឹងទេតាឃើញទេនឹងឯងហើយហ្នឹងបាទចេតសិកហ្នឹងក៏អត់មានទេអត់មានអកុសលអត់មានអកុសលចេតសិកហើយហ្នឹងអញ្ញសមានាចេតសិកដែលកើតរួមជាមួយនឹងអកុសលចិត្តនោះផងដែរឃើញទេបាទឆ្លើយប៉ុណ្ណឹងក៏ខ្លីខ្លឹមអញ្ចឹងសរុបឡើងវិញពុទ្ធសាសនាធម៌ទាំងឡាយដែលមិនកើតរួមជាមួយមោហៈចេតសិកហើយជាណហេតុគឺបានដល់ចិត្ត77ដួងបាទចេតសិក35ដួងរូបទាំងអស់និងនិព្វានឃើញទេបាទមិនចឹងទេណាដោយសារតែអត់បានសួរតាក់ទងទៅនឹងធម្មៈដែលប្រកបរួមជាមួយនឹងមោហៈចេតសិកទេអញ្ចឹងវាអកុសលចិត្តទាំងអស់ហើយនឹងអកុសលចេតសិកដែលកើតរួមជាមួយនឹងអកុសលចិត្តនឹងទាំងអស់ផងដែរឃើញទេឆ្លើយតែប៉ុណ្ណឹងទេតាទៀតមានអ្នកអត់តាន់ទេមកចំណុចហ្នឹងទៀតមានអ្នកអត់តាន់ទេនេះ បាទនេះកំពុងតែរៀនអំពីមោហៈមូលចិត្តមែនទេឥឡូវហ្នឹងណាកំពុងតែរៀនអំពីមោហៈមូលចិត្តឥឡូវហ្នឹងលោភៈហ្នឹងក៏រៀនដែរលោភៈហ្នឹងក៏រៀនផងដែរហើយមោហៈមូលចិត្តហ្នឹងក៏បាទនេះកំពុងតែអត់យល់ហ្នឹងក៏មានដែរអញ្ចឹងណាបាទឃើញទេមានទេតាបាទឥឡូវមួយម៉ាត់ទៀតចុះបដិសន្ធារៈជាមួយអ្នកបងមុំតិចណាមកឃ្លាទៀតធម្មៈទាំងឡាយដែលជាអហេតុកៈបានដល់អីអ្នកបងមុំបានដល់អហេតុកៈចិត្ត18ដួងលោកគ្រូដាក់សំណួរឡើងវិញធម្មៈទាំងឡាយដែលជាអហេតុកៈបានដល់អីលឿនហ្មងឲ្យឃើញអហេតុកៈអហេតុកៈទាញ18មកលឿនហ្មងធម្មៈទាំងឡាយដែលជាអហេតុកៈបានដល់តុកៈ18ដួងបានដល់រូប28និងនិព្វានហើយចេតសិកមិនទៅចេតសិក46អូចេតសិក46ដកតួហេតុចេញលោកគ្រូសូមឆ្លើយនឹងនឹងឬនឹងឬចម្លើយអ្នកបងខ្ញុំពិចារណាឡើងវិញធម្មៈទាំងឡាយដែលជាអហេតុកៈឃើញហើយអីគេពីណាឆ្លើយសំនៀងឆ្លើយចេតសិកប្រមាណមិនគេឆ្លើយចេតសិក46 46បានដល់អីអ្នកបងឆ្លើយ46ហ្នឹងដោយសារដកតួហេតុ6ចេញនៅសល់ប្រហែលជាហេតុកៈទាំងអស់ប៉ុន្តែមោហៈបើសិនជាកើតជាមួយនឹងមោហៈហ្នឹងក៏ជាហេតុកៈដែរកន្លែងចេះខ្ញុំអត់ចេះឆ្លើយលោកគ្រូគេវាអីគេថាអីថាតាមគេដែរមែនទេចេតសិកពិបាកដល់ណានេះចោះឡើងចោះឡើងអត់ចេញឆ្ងាយអំពីអហេតុកៈអឺអត់សូមគោរពចង់និយាយថាថ្ងៃមុនអាកន្លែងនោះស្ដាប់ម្ដងហើយហើយអឺពេលដែលផាន់ដិតឆ្លើយបញ្ចប់ហ្នឹងគឺបានដល់សភាវធម៌ទាំងឡាយឬក៏ធម្មៈទាំងឡាយដែលមិនមានហេតុប្រកបជាមួយហ្នឹងបានដល់អីអញ្ចឹងវាមានអហេតុកៈ18រូប28ព្រះនិព្វាននិងចេតសិក46ហ្នឹងតែថ្ងៃមុនខ្ញុំស្ដាប់បានប៉ុណ្ណឹងហើយដល់ពេលឥឡូវមានថែមទៀតមែនឬក៏មិនខ្ញុំអត់ដឹងបាទផ្សេងផ្សេងណាមានផ្សេងផ្សេងមានច្រើនណាឃើញទេអូស្ដាប់ឡើងវិញលោកគ្រូទៀតតែខ្ញុំសូមចូលរួមតិចលោកគ្រូបាទតកតងជាមួយនឹងអហេតុកាធម្មលោកគ្រូពួកធម៌ដែលជាអហេតុកៈហ្នឹងយើងសិក្សាទៅឃើញថាអហេតុកៈចិត្តគឺច្បាស់ហ្មងហើយនឹងពួកចេតសិកដែលកើតរួមជាមួយចឹងលោកគ្រូហ្នឹងហើយផ្នែកខាងនាមធម៌ដែលជាធាតុដឹងហើយនឹងអាមោហៈចេតសិកមោហៈចេតសិកដែលនៅក្នុងប្រកបជាមួយនឹងមោហៈមូលចិត្តពីរដួងហើយរូបទាំងអស់ហើយនឹងនិព្វានបាទតែអត់ទៅឥឡូវមិនទេអហេតុកាធម្មាធម្មៈទាំងឡាយចឹងណាបាទធម្មៈទាំងឡាយដែលជាអហេតុកៈឬក៏ភាសាបាលីយ៉ាងម៉េចទៀតអហេតុកាធម្មាអហេតុកាធម្មាធម្មៈទាំងឡាយដែលមិនប្រកបជាមួយហេតុបានដល់អីចាលោកគ្រូខ្ញុំសូមឆ្លើយម្ដងទៀតលោកគ្រូអហេតុកាធម្មាពួកធម៌ទាំងឡាយដែលមិនដែលជាអហេតុកៈបានដល់អហេតុកៈចិត្ត18រូប28និព្វានហើយចេតសិក ចេតសិកហ្នឹងមិនមែនខ្ញុំចេះទេដោយសារខ្ញុំបើកសៀវភៅមើលលោកគ្រូចេតសិកហ្នឹង12លោកគ្រូវាឆន្ទៈចេតសិកចេញមួយដែលកើតនៅក្នុងអហេតុកចិត្តហ្នឹងលោកគ្រូអហេតុកចិត្តមាន18ដួងសក់បើកសភៅមើលបានឆ្លើយអត់ត្រូវមែនទេអត់ចេះចេតសិកហ្នឹងលោកគ្រូខ្ញុំបើកមើលអាចេតសិកហ្នឹងហើយអ្នកបងបើកមើលឲ្យឆ្លើយខុសមួយម៉ាត់ពីរម៉ាត់ទៅមិនចិត្តត្រូវហើយអត់អីទេបាទឃើញទេធម្មៈទាំងឡាយដែលជាអហេតុកៈឃើញទេបាទចង់ពិចារណាឬក៏ចង់បើកសភៅមកឆ្លើយអ្នកបងមកលោកគ្រូពេលមើលឃើញសភៅបាននឹកឃើញដល់ថាអហេតុកៈធម៌ដែលជាអហេតុកៈហ្នឹងចេតសិកការរួមហ្នឹងវាមានចង់និយាយថាមាន13ហ្នឹងមកលោកគ្រូតែដោយសារថាចិត្តព្រះអរហន្តហ្នឹងដែលជាហសេតបាតៈហ្នឹងអត់មានចាំបាច់ត្រូវការឆន្ទៈអីអញ្ចឹងទៅបានកន្លែងហ្នឹងដកឆន្ទៈនឹងចេញបានមានតាចេតសិកចំនួន12ហ្នឹងលោកគ្រូអត់ត្រឹមត្រូវហេតុផលអញ្ចឹងចុះចិត្តចុះ17ដួងទៀតហ្នឹងមានដែរមានឆន្ទៈដែរអត់ទោះមិន17ទេ10 12 12ហ្នឹងឯង17ដែលជាវាហសិតបាចិត្ត1 18វា1 17នេះ17នោះមានឆន្ទៈទេខ្ញុំបាក់ជាងគេគឺចេតសិកហ្នឹងលោកគ្រូអត់ដឹងហ្មងអីហ្មងឃើញទេបាទឡើយបងសុផលឆ្លើយបានទេបងសុផលអញ្ជើញតាមពិតថ្ងៃមុនសន្ទនាតើធម៌ដែលជាដែលមិនប្រកបមិនសំណួរសួរថាមិនអធិស្ឋានសុំសុំអត់ទៀតអធិស្ឋានបងធម្មៈទាំងឡាយធម្មៈទាំងឡាយដែលជាអហេតុកៈបានដល់អីពួកធម៌ទាំងឡាយដែលជាអហេតុកៈបានដល់អហេតុកៈចិត្ត18ហើយបានដល់អញ្ញសមានា12ជាឆន្ទៈហើយនឹងមោហៈមូលចិត្តខណៈពេលដែលមោហៈចេតសិកពេលដែលមោហៈចេតសិកហ្នឹងកើតរួមជាមួយនឹងមោហៈមូលចិត្តជាហេតុកៈហើយនឹងរូបហើយនឹងនិព្វានបាទមិនចឹងឯងត្រូវទេណាបងនឹងឯងគឺបានដល់អហេតុកៈចិត្ត18ដួងអញ្ញសមានា12ឃើញទេបាទវាឆន្ទៈមោហៈចេតសិកដែលកើតជាមួយនឹងមោហៈមូលចិត្ត2ដួងរូបទាំងអស់នឹងនិព្វានឃើញទេនេះកន្លែងហ្នឹងពុទ្ធបរិស័ទបាទធ្លាប់ឆ្លើយហើយធ្លាប់សន្ទនាហើយតើនេះបាទធ្លាប់មានហើយមិនមែនអត់ទេគាត់ទៅដូរពាក្យផ្សេងជាអ្នកភាសាខ្មែរផងបាលីមួយម៉ាត់អីតែប៉ុណ្ណឹងទេហើយតើមិនអត់ដែលធ្លាប់បានឮណាមិនចឹងទេនៅច្រើនទៀតណាបាទឥឡូវមួយម៉ាត់ទៀតចាំរំលឹកបងមុំធម្មៈទាំងឡាយដែលជាហេតុហើយប្រកបជាមួយដាក់មានហេតុហ្នឹងប្រកបជាមួយទៀតបានដល់អីចាលោកគ្រូធម្មៈទាំងឡាយដែលជាហេតុប្រកបជាមួយប្រកបជាមួយនេះប្រកបមួយហេតុទៅធម្មៈទាំងឡាយដែលជាហេតុនឹងមានហេតុប្រកបជាមួយបានដល់ធម្មៈអីបានដល់តួអីបានដល់ចេតសិកទាំង6ហ្នឹងលោកគ្រូវាជាហេតុហើយកើតរួមជាមួយនឹងចិត្តដែលមានហេតុ ចិត្តដែលមានហេតុអត់សួរពីចិត្តមានហេតុអីធម្មសួរថាធម្មៈទាំងឡាយដែលជាហេតុហើយនឹងកើតរួមជាមួយនឹងហេតុបានដល់អីដូចហើយកន្លែងហ្នឹងដូចហើយមកដែរហើយនៅចាហើយធម្មៈទាំងឡាយដែលជាហេតុកើតរួមជាមួយហេតុបានដល់អីបានដល់តួហេតុទាំង6ហ្នឹងលោកគ្រូតែវាមោហៈមូលចិត្តអេវាមោហៈចេតសិកដែលកើតក្នុងមោហៈមូលចិត្តពីរដួងហ្នឹងវាវាវាជាហេតុកៈវាអត់ហេតុមកតហ្នឹងមកតហ្នឹងបងមកចាលោកគ្រូកន្លែងហ្នឹងដឹងកន្លែងហ្នឹងលោកគ្រូបើសិនជាមោហៈចេតសិកហ្នឹងកើតជារួមជាមួយនឹងមោហៈមូលចិត្តទៀតវាមិនមែនជាហេតុទេវាជាវាអត់ហេតុលោកគ្រូមកតមកណាបាទចាអញ្ចឹងធម្មៈទាំងឡាយដែលឈ្មោះថាហេតុឃើញទេហើយនឹងមានហេតុប្រកបជាមួយទៀតបាទបានដល់ហេតុ6ហ្នឹងចេតសិកដែលជាហេតុ6ហ្នឹងហើយវាមោហៈចេតសិកហ្នឹងដែលកើតក្នុងមោហៈមូលចិត្តពីរដួងឃើញទេមិនចឹងឯងត្រូវទេណាបងចាលោកគ្រូនេះបាទឥឡូវមួយម៉ាត់ទៀតចាស់បញ្ចប់កន្លែងហ្នឹងហើយយើងនឹងបន្តទៅទៀតបាទធម្មៈទាំងឡាយបងមុំធម្មៈទាំងឡាយដែលមានហេតុប្រកបជាមួយតែមិនជាហេតុបានដល់អីធម្មៈទាំងឡាយដែលមានហេតុប្រកបជាមួយបាទតែមិនជាហេតុតែមិនជាហេតុធម្មៈទាំងឡាយដែលមានហេតុប្រកបជាមួយតែមិនជាហេតុតែមិនជាហេតុធម្មៈទាំងឡាយមានហេតុប្រកបអញ្ចឹងមិនជាហេតុអញ្ចឹងចិត្តទាំងអស់លោកគ្រូអញ្ចឹងបានដល់ចិត្តទាំងអស់បើចេតសិកដកតួហេតុចេញហ្មងព្រោះអីអត់មានហេតុហើយរូបជាមួយនឹងនិព្វានមួយមួយមួយចិត្តទាំងអស់មានអហេតុកៈអីបងនៅក្នុងចិត្តទាំងអស់នោះមានអហេតុកៈអត់មានបាទអញ្ចឹងគួរឆ្លើយថាទាំងអស់ហេតុបងអត់ទេស្ដាប់ឡើងអញ្ចឹងបាទធម្មៈទាំងឡាយឃើញទេដែលកើតរួមជាមួយឃើញទេដែលកើតរួមជាមួយហេតុឬក៏មានហេតុកើតរួមជាមួយតែមិនជាហេតុបានដល់អីបានដល់មិនជាហេតុអញ្ចឹងបានដល់ចិត្ត71ដួងលោកគ្រូចិត្តចិត្តចិត្តនឹង71ដួងចេតសិកនឹង46រូបហើយនឹងនិព្វានលោកគ្រូរូប28និព្វានមកតន់ហ្នឹងតើឥឡូវបងថៃគេរូបនិព្វានអត់តន់ត្រូវទេលោកគ្រូអអស់តោះហ្មងណាបងទៅនិព្វាននេះទៅកើតមួយហេតុអីរូបឯណាកើតជាមួយហេតុហ្នឹងឯងបាទរូបច្រឡំច្រឡំរូបកើតមួយហេតុគួរសមហើយបើច្រឡំនិព្វានមកកើតជាមួយហេតុទៀតដូចធ្ងន់ដែរណាមានមានមានតែចិត្តហើយនឹងចង់និយាយថាចេះចង់និយាយថាសូសាំងណាបងស្ដាប់ដោយល្អស្ដាប់ដោយយកចិត្តទុកដាក់ជាទីបំផុតហ៎បងឃើញទេធម្មៈទាំងពួងដែលមានហេតុប្រកបជាមួយតែមិនមែនជាហេតុបានដល់អីចាបានដល់ចិត្ត71ដួងហ្នឹងហើយនឹងចេតសិក46លោកគ្រូប៉ុណ្ណឹង លោកគ្រូមានវាអីហ៎ចេចេតសិក46នៅមានវាទៀតចេតសិក46នេះចេតសិកអីគេ46ដោយសារដកតួហេតុ6ចេញលោកគ្រូបាននៅសល់46បាទអញ្ចឹងមកតមឯណាត្រូវទេធម៌ទាំងឡាយដែលកើតរួមជាមួយនឹងហេតុនេះកើតរួមជាមួយនឹងហេតុហ្នឹងឯងឃើញទេបាទតែមិនមែនជាហេតុទេគឺបានដល់សហេតុកចិត្ត71ដួងចេតសិក46នឹងឯងវាហេតុ6ចេញមិនអញ្ចឹងទេអ្នកបងឃើញទេហើយមិនទៅតាក់ទងរូបលពៀនអីទេអត់ទេហើយក៏មិនមែនជាអហេតុកចិត្តដែរត្រូវទេអ្នកបងបាទឃើញទេនៅច្រើនទៀតនៅច្រើនទៀតណារឿងអហេតុកៈសហេតុកៈឯកហេតុកៈទ្វិហេតុកៈតេហេតុកៈអីអីផ្សេងផ្សេងទៀតឃើញទេណាបងមកបាទតែយល់ថែមឡើងនេះពុទ្ធបរិស័ទអ្នកសវណៈនេះកំពុងតែសសសាំងលបតេបញ្ញអបមតោវិចក្ខណោឥឡូវហ្នឹងទេបានទទួលប្រយោជន៍ទេអ្នកបងលេននេះបានទទួលប្រយោជន៍ទេបាទចាលោកគ្រូបានទទួលប្រយោជន៍បាទណាអរគុណឃើញទេសាធុសាធុនេះអ្នកបងមកក៏មានការយល់ឡើងយល់ឡើងព្រោះពិចារណាថែមឡើងថែមឡើងបាទអញ្ចឹងណាសាធុសាធុអញ្ចឹងបច្ចៈវាតកតងទៅនឹងមោហៈមូលចិត្តអញ្ចឹងណាដែលជាចិត្តល្ងងខ្លៅល្ងីល្ងើលលីឃើញទេល្ងីល្ងល្ងើលលីហ្នឹងបាទល្ងងខ្លៅនឹងឯងគឺបាទចិត្តតែជាមោហៈមូលចិត្តឃើញទេបាទអញ្ចឹងផលទៅកើតទីណាទៀតនាំឲ្យកើតទៅជាអីដោយច្រើនហ្នឹងទៅនាំទៅខណៈទៀតនៅពេលដែលមានមោហៈនឹងច្រើនបាទឃើញទេនាំទៅកើតជាអីទៀតនាំទៅកើតនៅអបាយភូមិលោកគ្រូបាទអបាយភូមិគឺហ្នឹងអបាយភូមិហ្នឹងទៅជាកំណើតដេរឆានផងដែរណាអាចទៅដេរឆានទៅអីចឹងទៅដូចជាទោសៈអីហ្នឹងទោសៈមួយចិត្តហ្នឹងនាំទៅនរកអីចឹងទៅឃើញទេបាទមានបាទជាទុកជាទោសហ្នឹងទាំងអស់ហ្នឹងណាដែលលោកមានសម្ដែងមកផងដែរចឹងហ្នឹងណានេះតកតងទៅនឹងផលវិបាកដែលកើតអំពីអកុសលចិត្តទាំងឡាយទាំងពួងហ្នឹងឯងមានបាទឲ្យផលផងដែរបាទឥឡូវគ្រូអញ្ជើញអ្នកបងមកអានអានបន្តបន្តិចទៅកន្លែងជំរាបមិញបាទសូមគ្រូអញ្ជើញហើយចាំយើងសិក្សាសន្ទនាបន្តទៀតចាលោកគ្រូសេចក្តីផ្សេងផ្សេងគ្នានៃអកុសលចិត្ត12ដួងដោយមូលអកុសលហេតុ3បានដល់លោភៈទោសៈមោហៈគឺមោហៈមូលចិត្តមិនមានលោភៈចេតសិកនិងទោសៈចេតសិកកើតរួមទោសៈមូលចិត្តមិនមានលោភៈចេតសិកកើតរួមជាមួយលោភៈមូលចិត្តមិនមានទោសៈចេតសិកកើតរួមជាមួយសេចក្តីផ្សេងគ្នានៃអកុសលចិត្ត12ដួងដោយវេទនា3វេទនឧបេខាវេទនាសោមនស្សវេទនាទោមនស្សវេទនាគឺឧបេខាវេទនាចេតសិកកើតរួមនឹងលោភៈមូលចិត្តនិងមោហៈមូលចិត្តបានកើតរួមនឹងទោសៈមូលចិត្តមិនបានសោមនស្សវេទនាចេតសិកកើតរួមនឹងលោភៈមូលចិត្តតែកើតរួមនឹងទោសៈមូលចិត្តនិងមោហៈមូលចិត្តមិនបានទោមនស្សវេទនាចេតសិកកើតរួមនឹងទោសៈមូលចិត្តពីរដួងប៉ុណ្ណោះ មិនកើតនឹងចិត្តប្រភេទដតីដតីឡើយសម្រាប់អកុសលចិត្តដួងចុងក្រោយគឺមោហៈមូលចិត្តដួងទី2ឧបេខាសហកតាំងឧទ្ធច្ចៈសម្បយុត្តតាំងនេះជាមូលនេះជាមោហៈមូលចិត្តដែលមិនមានវិជិកិច្ឆាចេតសិកកើតរួមជាមួយតែក៏ជាអកុសលចិត្តមួយប្រភេទព្រោះមានអកុសលចេតសិកកើតរួមជាមួយខណៈណាដែលមិនមែនជាលោភៈមូលចិត្ត8ដួងទោសៈមូលចិត្ត2ដួងនិងមោហៈមូលចិត្តវិជ័យកច្ឆាសម្បយុត្តអកុសលចិត្តខណៈនោះគឺមោហៈមូលចិត្តឧទ្ធច្ចៈសម្បយុត្តពេលអកុសលចិត្តខណៈណាមានកម្លាំងខ្លាំងក្លាក៏នឹងជាហេតុឲ្យចេតនាប្រព្រឹត្តនៅអកុសលកម្មបទ10គឺកាយកម្ម3បានដល់បាណាតិបាតសម្រាប់សត្វដែលមានជីវិតមួយអត្តនីទានកាន់យកទ្រព្យដែលម្ចាស់គេមិនបានឲ្យមកជារបស់ខ្លួនមួយកាមេសុមច្ឆាចារប្រព្រឹត្តខុសក្នុងកាមមួយវជ័យកម្ម4បានដល់មុសាវាទពោលពាក្យកុហកមួយភរសវាទភរសវិទ្យអានថាម៉េចពោលពាក្យក្រោតក្រៀតមួយបិសុណាវាចាពោលពាក្យសោកសៀតមួយសម្ភបលាបវាចាពោលពាក្យរយរាយមួយមโนកម្ម3បានដល់អភិជាគឺសម្លឹងរំពៃបំរុងយករបស់អ្នកដតីមកជារបស់ខ្លួនមួយព្យាបាទគិតបៀតបៀនធ្វើឲ្យអ្នកដតីវិនាសមួយមច្ឆាទិដ្ឋិគិតយល់ខុសថាផលរបស់កម្មមិនមានជាណដ្ឋិកតិដ្ឋិគឺឃើញថាផលដែលកើតឡើងនោះមិនបានកើតឡើងពីកម្មមួយយល់ខុសថាមិនមានផលជាអហេតុកតិដ្ឋិគឺឃើញថាកម្មមិនដែលជាហេតុឲ្យកើតផលមួយយល់ខុសថាកម្មត្រឹមជាកិរិយាអាការៈនៃកាយប៉ុណ្ណោះជាអកិរិយាទិដ្ឋិមួយនៅពេលអកុសលចិត្តដែលជាហេតុឲ្យប្រព្រឹត្តនៅអកុសលកម្មបត្តិរលត់ទៅហើយចេតនាចេតសិកដែលកើតជាមួយនឹងអកុសលចិត្តដែលរលត់ទៅហើយនោះក៏ជាកម្មបច្ច័យឲ្យកុសលវិបាកឲ្យអកុសលវិបាកចិត្ត7ដួងកើតឡើងជាផលនៃកម្មនោះនោះកាលណាដល់កាលវេលាដ៏សមគួរចាប់ទៅលោកគ្រូបាទសាធុសាធុអរគុណទៀតឃើញទេនេះមកអំពីបាទអកុសលហ្នឹងហើយអកុសលចិត្តទាំង12ដួងហ្នឹងឃើញទេទើបមាននៅឃើញទេទុច្ចរិតផ្សេងផ្សេងកាយទុច្ចរិតវជ័យទុច្ចរិតនិងមโนទុច្ចរិតចឹងណាបាទសាធុសាធុចឹងហេតុសូមបញ្ជាក់តិចណាហេតុដែលឲ្យកើតអកុសលចិត្តទាំង12ដួងនេះទាំងអស់ហ្នឹងក៏មានផងដែរមានហេតុពីព្រោះអីទៀតណបោពេអីគេទៀតអកតបញ្ញតាបោពេអកតបញ្ញតាមិនបោពេកតបញ្ញតាទេណាបោពេអកតបញ្ញតាភាពជាអ្នកមិនបានធ្វើបុណ្យទុកអំពីកាលមុនចឹងណាបាទអត់បានធ្វើបុណ្យទុកអំពីកាលមុននឹងឯងក៏ជាហេតុឲ្យអកុសលចិត្តហ្នឹងចេះតែចម្រើនឡើងចម្រើនឡើងឃើញទេទី1ទី1បោពេអកតបញ្ញតាមិនបានធ្វើបុណ្យទុកអំពីកាលមុនតើអានេះទី1ណាបាទស្ដាប់ឥឡូវហ្នឹងយល់ឥឡូវហ្នឹងឃើញទេ មាន5ចំណុចណាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីហេតុនិងផលឃើញទេបពេអកតបញ្ញតាទី1គឺថាមិនបានធ្វើបុណ្យទុកអំពីកាលមុនឃើញទេហើយនឹងនេះនៅក្នុងប្រទេសមិនសមគួរនឹងណាគឺអបដិរូបទេសវាសៈអបដិរូបទេសវាសៈមិនបដិរូបទេសវាសៈទេណាគឺអបដិរូបទេសវាសៈគឺនៅក្នុងប្រទេសមិនសមគួរឃើញទេបាទនៅក្នុងប្រទេសដ៏សមគួរហ្នឹងមិនមែនយើងគិតថាអង្គប្រទេសនេះប្រទេសនោះយ៉ាងហ្នឹងណាឃើញទេហើយយើងថាឥឡូវយើងថាស្រុកយើងប្រទេសយើងសមគួរហើយសវណ្ណភូមិប្រទេសខ្មែរយើងហ្នឹងចុះអ្នកខ្លះគាត់នៅផ្សារកំពុងវាយត្រីវាយអីហ្នឹងសមគួរទេនេះឃើញទេកំពុងតែប្រព្រឹត្តទុច្ចរិតផ្សេងផ្សេងសម្លាប់សត្វផ្សេងផ្សេងលួចប្លន់ផ្សេងផ្សេងប៉ុន្តែនៅប្រទេសជាមួយយើងដែរហ្នឹងនឹងឬជាសភាពដែលជាប្រទេសដ៏សមគួរអត់មែនទេទៀតនេះគឺនៅក្នុងប្រទេសដ៏សមគួរហ្នឹងមានន័យថាម៉េចឃើញទេបាទនៅប្រទេសដែលមានព្រះសទ្ធមគឺសប្បុរសឃើញទេបណ្ឌិតការខ្សែគប់កល្យាណមិត្តនេះទើបបាននៅកថាវត្ថុទាំង10ចឹងណាបាទនៅក្នុងប្រទេសដ៏សមគួរអញ្ចឹងនៅក្នុងប្រទេសដែលមិនសមគួរនឹងឯងបាទបាននៅអ្វីដែលមិនសមគួរនឹងទៅគឺបាននៅអកុសលលាមកផ្សេងផ្សេងឃើញទេបាននៅសម្រាមផ្សេងផ្សេងបាននៅជំងឺរោគផ្សេងផ្សេងដែលជាអកុសលអញ្ចឹងទេណាពុទ្ធបរិស័ទទី2នេះហេតុដែលឲ្យកើតអកុសលចិត្តនឹងផងដែរគឺនៅក្នុងប្រទេសមិនសមគួរឃើញទេមិនសមគួរបាទហើយនឹងទី3ហ្នឹងមិនខ្សែគប់នៅសប្បុរសឃើញទេនេះមិនបានខ្សែគប់នៅសប្បុរសអត់ស្គាល់អត់ដឹងអត់មានសេចក្តីអើពើនៅក្នុងការស្វែងរកការខ្សែគប់នៅសប្បុរសនឹងទេអសពរិសោបនិស្សយៈឃើញទេបាទអត់មាននៅការខ្សែគប់សប្បុរសឃើញទេ1 2 3ទី1គឺអីគេភាពនៃបុគ្គលមិនបានធ្វើបុណ្យទុកអំពីកាលមុនទី2នៅក្នុងប្រទេសមិនសមគួរទី3មិនបានខ្សែគប់នៅសប្បុរសហើយតើអត់បានខ្សែគប់សប្បុរសហើយខ្សែគប់អីគេទៀតខ្សែគប់អីខ្សែគប់អីគេណាបងមកបើអត់បានបាទបងមកថៃខ្សែគប់អីបើបានខ្សែគប់សប្បុរសខ្សែគប់អសប្បុរសលោកគ្រូបាទនៅពេលដែលមិនបានខ្សែគប់សប្បុរសហ្នឹងគឺខ្សែគប់អសប្បុរសហ្នឹងឯទៀតបាទបានដល់ពីទាំងឡាយផ្សេងផ្សេងទាំងខាងក្នុងនិងខាងក្រៅទី3ទី4នេះឃើញទេបាទហើយតាមមិនបានខ្សែគប់នៅសប្បុរសហើយមិនបានអីមិនបានអីណាបងមុំអត់បានខ្សែគប់សប្បុរសហើយមិនបានអីមិនបានស្ដាប់នៅពធហើយលោកអត់ខ្ញុំអត់ដឹងដឹងទេអ្នកបងដឹងតែឆ្លើយត្រូវក៏ដឹងខុសក៏ដឹងដឹងទេឬក៏ឆ្លើយត្រូវក៏អត់ដឹងអត់ដឹងអត់ដឹងឯត្រូវក៏មិនដឹងខុសក៏អត់ដឹងទេឃើញទេតែពិចារណាថាយ៉ាងហ្នឹងឃើញទេត្រូវទេតើអ្នកបងមកគឺបាទនៅពេលដែលមិនបានខ្សែគប់នៅសប្បុរសឃើញទេក៏មិនបានស្ដាប់នៅព្រះសទ្ធមឃើញទេបាទហើយមិនបានស្ដាប់នៅព្រះសទ្ធមបានស្ដាប់អីអ្នកបងមកបានស្ដាប់អីបានស្ដាប់តែគេហៅថាអីគេកថាមិនជាទីរីករាយលោកគ្រូ គេហៅអីចេះដេរឆានកថាដេរឆានកថាចាចាបាទហ្នឹងហើយអីទៀតអីទៀតដេរឆានកថាហើយអីទៀតបាទគឺបានស្ដាប់នៅអសៈអសធម្មឃើញទេអសធម្មឃើញទេឬក៏បានស្ដាប់នៅអ្វីដែលមិនមែនជាព្រះសធម្មមានណាឃើញទេបាទផ្លอมផ្លอมធម៌ផ្លอมផ្លอมចឹងទៅសធម្មបដិរូបចឹងទៅជាដើមហ្នឹងហ្នឹងបាទអញ្ចឹងអសធម្មសវណៈនេះមិនស្ដាប់ធម៌របស់សប្បុរសក៏ញ៉ាំងឲ្យអកុសលចិត្តហ្នឹងកើតបានផងដែរទី4ឃើញទេបាទហើយនឹងទី5មួយទៀតគឺតម្កល់ខ្លួនទុកដោយប្រពៃដោយល្អឃើញទេនេះតម្កល់ខ្លួនទុកដោយត្រឹមត្រូវគឺអីគេទៀតអត្តៈបាទហ្នឹងផ្ទុយបាទហ្នឹងហើយបាទប៉ុន្តែការតម្កល់ខ្លួនដល់ត្រឹមត្រូវហ្នឹងគឺកុសលធម៌កើតឡើងប៉ុន្តែអកុសលធម៌កើតឡើងព្រោះតម្កល់ខ្លួននឹងឯងមិនត្រឹមត្រូវចឹងណាផ្ទុយអំពីការតម្កល់ខ្លួនត្រូវនេះកន្លែងហ្នឹងអត្តមច្ឆាបនិធិបាទបាទមិនចឹងទេណាតម្កល់ខ្លួនទុកខុសហ្នឹងយ៉ាងម៉េចទៀតនេះតម្កល់ខ្លួនខុសហ្នឹងមានន័យថាម៉េចតម្កល់ខ្លួនត្រូវហ្នឹងមានន័យថាម៉េចឥឡូវហ្នឹងកំពុងតែជាអត្តបនិធិទេតម្កល់ខ្លួនត្រូវទេនៅពេលដែលស្ដាប់ធម៌រៀនធម៌ចម្រើនកុសលផ្សេងផ្សេងបាទនៅពេលដែលអកុសលធម៌ទាំងឡាយកើតឡើងនឹងឯងគឺជាអត្តមច្ឆាបនិធិគឺតម្កល់ខ្លួនមិនត្រឹមត្រូវឃើញទេតម្កល់ខ្លួនខុសនៅពេលដែលអកុសលចិត្តកើតឡើងនេះបាទឃើញឯកន្លែងហ្នឹងណាតម្កល់ខ្លួនត្រូវទេបាទកំពុងតែបាយក្នុងមាត់ក្តីឃើញទេបាទមានបានពិចារណាទេបាទរាល់ថ្ងៃហូបបាយរាល់ថ្ងៃមានបានពិចារណាទេហើយតែអត់មានការពិចារណាកុសលធម៌ទាំងឡាយកើតឡើងទេហ្នឹងគឺតម្កល់ខ្លួនមិនត្រូវហ្នឹងឯងឃើញទេមិនតម្កល់ខ្លួនមិនត្រូវនឹងតើទៅវាយដំអ្នកណាអីទេឬក៏ទៅជេរគេអីទេគឺគ្រប់ខណៈនេះនៅពេលដែលអកុសលធម៌ទាំងឡាយដែលកើតឡើងនឹងឯងគឺតម្កល់ខ្លួនខុសគឺមិនត្រឹមត្រូវអញ្ចឹងមាន5ចំណុចហ្នឹងឃើញទេណាបាទឥឡូវអ្នកបងមុំពោ5ចំណុចឡើងវិញមើលហេតុដែលឲ្យកើតអកុសលចិត្តទាំង12ហ្នឹងឃើញជើងអរគុណទៀតចាលោកគ្រូហេតុដែលនាំឲ្យកើតអកុសលចិត្ត12ហ្នឹងគឺទី1មិនបានធ្វើបុណ្យទុកពីមុនទី2នៅក្នុងប្រទេសដែលមិនសមគួរទី3មិនខ្សែគប់នៅសប្បុរសទី4គេណាទី4តម្កល់ខ្លួនខុសហើយនឹងទី5អត់បានស្ដាប់នៅព្រះសធម្មលោកគ្រូបាទឆ្លើយតាមការយល់ណាចាបាទសាធុចាបាន5ចំណុចហ្នឹងឃើញទេត្រឹមត្រូវហើយហេតុដែលឲ្យកើតអកុសលចិត្តហ្នឹងទី1គឺភាពនៃបុគ្គលហ្នឹងមិនបានធ្វើបុណ្យទុកអំពីកាលមុនឃើញទេទី2អីគេទៀតនៅក្នុងប្រទេសមិនសមគួរឃើញទេហើយទី3ហ្នឹងគឺសែបគប់នៅឃើញទេអសប្បុរសគឺមិនបានសែបគប់នៅសប្បុរសទី4មិនបានស្ដាប់ធម៌ទី5គឺអីគេទៀតតម្កល់ខ្លួនខុសគឺមិនត្រូវបាទនេះគឺមិននៅក្នុងកុសលធម៌ទាំងឡាយបាទសាធុសាធុ អាចយល់បានណាឥឡូវហ្នឹងបាទ5ចំណុចអីនេះរំលឹករឿយរឿយតសួរគ្នារឿយរឿយទៀតណាបាទអាចត្រូវត្រង់ទុកបាទដោយព្រះសទ្ធំហ្នឹងមិនអន្តរធានទៅបានអញ្ចឹងណាបាទហើយបើសួរទៅអត់ដឹងថាជាអីហ្នឹងឯងអន្តរធានហ្នឹងមិនទៅអន្តរធាននៅណាទេណាបាទមិនតាន់ទៅដល់5000ព្រះវស្សាអីទេឥឡូវហ្នឹងកំពុងតែអន្តរធានទេនៅពេលដែលអត់ដឹងគ្រប់ម៉ាត់អ្វីដែលកំពុងពោហ្នឹងអត់ដឹងអន្តរធានឥឡូវហ្នឹងបាទឃើញទេចឹងអកុសលចិត្ត12ហ្នឹងឯងបាទមានទោសតិចឬច្រើនក៏ស្រេចទៅលើចេតនាកម្មដែលជាកម្មបត្តិចឹងណាបាទហើយបើអកុសលចិត្តនឹងឯងជាកម្មបត្តិឃើញទេក៏មានទោសធ្ងន់តែងនាំឲ្យទៅកើតក្នុងអបាយភូមិបើមិនតាន់ដល់ជាកម្មបត្តិទេក៏មានទោសហ្នឹងទោសក៏មានដែរចឹងណាបាទតិចជាងហ្នឹងតែឲ្យផលក៏អាចឲ្យផលបានដូចជាក្នុងប្រវត្តិកាលជាដើមចឹងណាបាទហើយតកតងទៅនឹងទៀតតកតងទៅនឹងបាទអកុសលចិត្ត12ហ្នឹងនៅក្នុងកម្មបត្តិឃើញទេបាទអកុសលកម្មបត្តិមាន10មិនចឹងឯងពុទ្ធបរិស័ទអកុសលកម្មបត្តិហ្នឹងមាន10បាទឃើញទេមួយហ្នឹងគឺកើតតាមកាយទ្វាមាន3ចឹងណាបាទកើតតាមកាយទ្វាហ្នឹងមាន3គឺបាណាតិបាតសម្លាប់សត្វមួយណាសម្លាប់សត្វមានជីវិតនឹងមួយអត្តនេទានលួចទ្រព្យគេនឹង2ហើយនឹងកាមេសុមិច្ឆាចារៈនេះប្រព្រឹត្តខុសក្នុងកាមនឹង3កើតតាមវជ័យទ្វាក៏មាន4គឺមុសាវាទគឺនិយាយឬក៏ពោពាក្យកុហកហ្នឹងណាទី2បិសុណាវាទបិសុណាវាទនិយាយសោកសៀតទី3ផរុសវាទនិយាយជេរប្រតិចឃើញទេបាទនេះនិយាយផរុសវាទនិយាយជេរប្រតិចឬក៏អីទៀតក្រោតគ្រៀតពោពាក្យហ្នឹងក្រោតគ្រៀតហើយនឹងសម្បបលាបៈសម្បបលាបៈនិយាយរយរាយគឺថារយរាយឥតប្រយោជន៍សម្បបលាបៈហ្នឹងណាដែលកើតតាមវជ័យទ្វាផងដែរអញ្ចឹងតាមវជ័យទ្វាមាន4ហើយកើតតាមមโนទ្វាហ្នឹងក៏មាន3ផងដែរតាមមโนទ្វាណាគឺអភិជាការសម្លឹងចង់បាននេះអភិជាការសម្លឹងចង់បានគិតរំពឹងរំពៃបំរុងនឹងយករបស់អ្នកដតីមកជារបស់នៃខ្លួនហើយទី2គឺព្យាបាទៈព្យាបាទព្យាបាទបំណងអាក្រក់ឃើញទេបាទនេះគិតបៀតបៀនធ្វើឲ្យអ្នកដតីនឹងវិនាសមានការអីគេទៀតគុំគួនអីចឹងទៅជាដើមទី3មច្ឆាទិដ្ឋិនេះគឺការយល់ខុសគិតយល់ខុសឃើញទេបាទយល់ខុសណានេះនៅក្នុងហ្នឹងមានអាបងអានមកមិញគិតយល់ខុសថាដូចជាគិតយល់ខុសថាផលរបស់កម្មមិនមានឃើញទេជាណដ្ឋិកទិដ្ឋិគឺឃើញថាផលដែលកើតឡើងនោះមិនបានកើតអំពីកម្មមួយយល់ខុសថាកម្មមិនមានបាទយល់ខុសថាកម្មមិនមានផលជាអហេតុកទិដ្ឋិគឺឃើញថាកម្មមិនដែលជាហេតុឲ្យកើតផលមួយយល់ខុសថាកម្មត្រឹមតែជាកិរិយាអាការៈនៃកាយប៉ុណ្ណោះជាអកិរិយាទិដ្ឋិមួយចឹងណាបាទនឹងឯងចឹងបាទមាននិយតៈនិយតមច្ឆាទិដ្ឋិអីហ្នឹងឃើញទេចឹងអភិជាព្យាបាទមច្ឆាទិដ្ឋិឃើញទេមច្ឆាទិដ្ឋិហ្នឹងឯងកើតតាមមโนទ្វានឹងមាន3អធិប្បាយតទៅទៀតណាពុទ្ធបរិស័ទបាទនឹងឯងកាន់តែស្ដាប់សិក្សាកាន់តែយល់ថែមឡើងតកតងទៅនឹងអកុសលកម្មបត្តិហ្នឹងបាទ ចែកទៅដោយអាការៈផ្សេងផ្សេងឃើញទេមានអាការៈហ្នឹងផ្សេងផ្សេងដូចជាដោយមូលដោយកម្មដោយទ្វាដោយទោនិងដោយអង្គឃើញទេបាទដោយអាការៈ5ពុទ្ធបរិស័ទអកុសលកម្មបទហ្នឹងដោយអាការៈហ្នឹងមាន5ដោយមូលដោយកម្មដោយទ្វាដោយទោហើយនឹងដោយអង្គដោយមូលយ៉ាងម៉េចទៀតមានបាទមានមូលផ្សេងផ្សេងមានលោភៈទោសៈនិងមោហៈនឹងឯងជាមូលដោយកម្មគឺដោយកាយកម្មវចីកម្មនិងមโนកម្មបាទដោយទ្វាជាកាយទ្វាវចីទ្វានិងមโนទ្វាដោយទោសហ្នឹងគឺជាអីទៀតមានទោសតិចឬក៏ទោសធ្ងន់ឃើញទេទៅតាមបាទទៅតាមនេះដូចជាបាទបាណាតិបាតអីហ្នឹងសម្រាប់សត្វហ្នឹងសត្វហ្នឹងមានគុណធ្ងន់ក៏មានទោសធ្ងន់ចឹងទៅឃើញទេបាទថាណាមិនសូវមានគុណធម៌អីហ្នឹងក៏មានទោសទៅតាមហ្នឹងអញ្ចឹងបាទដោយទោសហ្នឹងគឺជាអីគេទៀតជាអបសាវជ្ជៈហើយនឹងជាមហាសាវជ្ជៈមានទោសតិចនិងទោសធ្ងន់ដោយអង្គគឺអង្គនៃការកន្លងល្មើសនៃកម្មបទអង្គណាអង្គៈហ្នឹងអង្គហ្នឹងគឺជាការកន្លងល្មើសនៅកម្មបទឃើញទេបាទនេះឬក៏មានការប្រព្រឹត្តល្មើសនៅសិក្ខាបទផ្សេងផ្សេងឃើញទេបាទនេះអញ្ចឹងបាណាតិបាឃើញទេការញ៉ាំងសត្វមានជីវិតហ្នឹងឲ្យធ្លាក់ចុះឃើញទេឈ្មោះថាបាណាតិបាហ្នឹងឯងគឺការសម្លាប់សត្វសម្លាប់សត្វឃើញទេណែដែលមានជីវិតហ្នឹងឯងឲ្យស្លាប់ឲ្យធ្លាក់ចុះហ្នឹងឲ្យបាត់បង់នៅជីវិតឃើញទេបាទដោយបរមត្តធម៌ក៏បានដល់ជីវិតិនទ្រីពីរនឹងឯងជីវិតិនទ្រីពីរយ៉ាងណាទីណាបាទអញ្ចឹងនេះមាននៅវថកចេតនាគឺចេតនាសម្លាប់តោះនេះតែបើសត្វហ្នឹងមិនស្លាប់ទេសម្លាប់ហ្នឹងមិនស្លាប់ទេក៏អបាទអកុសលចិត្តហ្នឹងមិនជាកាយកម្មទេចឹងណាព្រោះមិនដល់ជាកម្មបទក្រំតែបាទឲ្យបានដឹងថាអកុសលចិត្តនឹងឯងជាកាយទុច្ចរិតតែម្យ៉ាងចឹងណាអត់គ្រប់អង្គណាអញ្ចឹងអត់តន់ចូលជាកម្មបទទេឃើញទេបាទអញ្ចឹងហើយត្រូវតែសិក្សាឲ្យបានច្បាស់លាស់ថាឃើញទេយ៉ាងម៉េចទៀតបាទនេះចឹងយ៉ាងម៉េចទៀតចំពោះការសម្លាប់ហ្នឹងមានអាការៈបាទ5យ៉ាងផងដែរតោះនេះបាទសត្វនឹងស្លាប់ដោយអាការៈ5យ៉ាងដោយមូលបានដល់អីទៀតដោយមូលណាសម្រាប់សត្វហ្នឹងយ៉ាងម៉េចទៅទៀតដោយមូលហ្នឹងបាទនេះការសម្លាប់សត្វហ្នឹងកើតព្រោះនេះទោសៈមូលទោសៈហ្នឹងមោហៈមូលចឹងណាមិនលោភៈមូលទេការសម្លាប់សត្វហ្នឹងណាបាទការសម្លាប់សត្វហ្នឹងអត់វាជាទោមនស្សវេទនាទៅទៀតចឹងណាបើកើតឆ្លាស់គ្នានឹងលឿនណាទៀតឃើញទេយើងដូចតែអ្នកខ្លះកំពុងសម្លាប់អីមន់ត្រីអីគេហ្នឹងហាក់ដូចជាសោចសបាយអីចឹងអញ្ចឹងមិនមែនទេខណៈដែលគាត់សោចសបាយហ្នឹងមិនឈ្មោះថាការសម្លាប់ទេចឹងណាវារីករាយផ្សេងផ្សេងនៅពេលដែលនឹងសម្លាប់ឬក៏សម្លាប់ហើយចឹងណាបាទតែដោយមូលហ្នឹងគឺការសម្លាប់សត្វហ្នឹងកើតព្រោះទោសៈហ្នឹងមោហៈហ្នឹងជាមូលឃើញទេហើយដោយកម្មហ្នឹងជាកាយកម្មតោះនេះជាកាយកម្ម ព្រោះសម្រេចដោយការធ្វើតាមផ្លូវកាយចឹងណាជាកាយកម្មព្រោះសម្រេចដោយការធ្វើតាមផ្លូវកាយដោយទ្វាបានដល់កាយទ្វានិងវជ័យទ្វាឃើញទេបាទនឹងឯងតាមកាយទ្វានិងវជ័យទ្វាកាយទ្វានឹងសម្លាប់ឃើញទេនេះដូចជាខ្លួនឯងនឹងសម្លាប់ដោយខ្លួនឯងដោយកាយហ្នឹងឬក៏ដោយវជ័យទ្វាហ្នឹងពោប្រាប់គេឲ្យគេសម្លាប់ឲ្យឬក៏បង្គាប់បញ្ជានឹងថ្លែងទៅគេនឹងប្រាប់គេឲ្យសម្លាប់ហ្នឹងក៏ចូលហើយវជ័យទ្វាហ្នឹងណាដោយសារវជៈគឺសម្លាប់សត្វមានគុណច្រើនហ្នឹងមានទោសហ្នឹងច្រើនទោសធ្ងន់ទៅតាមហ្នឹងដូចជាសម្លាប់មនុស្សអីជាដើមឃើញទេបាទឬក៏ប្រព្រឹត្តនៅការសម្លាប់ហ្នឹងទៅជាអនន្តរិយកម្មទាំង5ទៅទៀតអនន្តរិយកម្មហ្នឹងបាទឃើញទេតាក់ទងផងដែរណាការសម្លាប់មេដាបិតាអីជាដើមហ្នឹងក៏មានទោសធ្ងន់ធ្ងរផងដែរនេះតោះនេះទៀតណាបាទអញ្ចឹងសម្លាប់សត្វហ្នឹងមានគុណច្រើនក៏មានទោសច្រើនទៅតាមហ្នឹងអញ្ចឹងណាបាទសម្លាប់សត្វណាដែលមានគុណតិចក៏មានទោសតិចឬក៏ស្រាលទៅតាមហ្នឹងនឹងឯងឃើញទេសម្លាប់សត្វមានបាទសម្លាប់សត្វណាមានបាទដូចថារូបរាងធំអីអីចឹងទៅក៏មានអាចមានទោសធ្ងន់ផងដែរសម្រាប់សត្វតូចហ្នឹងក៏អាចមានទោសតិចតូចហ្នឹងទៅតាមហ្នឹងផងដែរទៅតាមហ្នឹងណាទៅតាមសេចក្តីព្យាយាមតិចឬក៏ព្យាយាមខ្លាំងក្លាផងដែរបាទនឹងឯងហើយបើកិលេសនិងសេចក្តីព្យាយាមនឹងខ្សោយស្រាក៏មានទោសស្រាទៅតាមហ្នឹងបើមានកិលេសខ្លាំងឃើញទេខ្លាំងក្លាក្នុងការប្រព្រឹត្តការសម្លាប់ហ្នឹងក៏មានទោសធ្ងន់ទៅតាមហ្នឹងមិនចឹងទេណាបាទឃើញទេហើយដោយអង្គចំណែកប្រកបទៅដោយអង្គហ្នឹងមានអង្គ5មិនចឹងទេពុទ្ធបរិស័ទធ្លាប់សិក្សាមកហើយនៅក្នុងសិក្ខគេហៅសិក្ខាបទអីចឹងណាពុទ្ធបរិស័ទបាទដោយអង្គមានអង្គ5គឺសត្វហ្នឹងគឺមានជីវិតចឹងណាបាទទើបដាច់ផងដែរនេះអង្គមួយបើសត្វនឹងស្លាប់ហើយឬក៏មិនស្លាប់ក៏មិនទាន់ចូលដែរចឹងប៉ុន្តែទី1គឺបាណោសត្វមានជីវិតបាណោហើយនឹងទី2ដឹងថាសត្វហ្នឹងមានជីវិតឃើញទេដឹងថាសត្វហ្នឹងមានជីវិតបាណសញ្ញិតាដឹងថាសត្វមានជីវិតហើយនេះមានចិត្តគិតនឹងសម្លាប់ចឹងណាវថកៈចិត្តតាំងមានចិត្តគិតនឹងសម្លាប់ឃើញទេហើយនឹងឧបកមោមានសេចក្តីព្យាយាមនេះព្យាយាមសម្លាប់ទៀតណាឧបកមោមានសេចក្តីព្យាយាមហើយនឹងសត្វស្លាប់នឹងដោយការព្យាយាមនោះដោយសេចក្តីខំប្រឹងប្រែងនោះតេនមរណៈតោះនេះកន្លែងហ្នឹងបុត្របរិស័ទសត្វហ្នឹងឯងស្លាប់ដោយការព្យាយាមនោះបាទសត្វស្លាប់ដោយការព្យាយាមនោះហើយការបើគ្រប់អង្គ5ហើយសើហ្នឹងរមែងដាច់ហើយជាបុគ្គលទ្រុះសើអត់មានសើអីទេហើយបាទការបើគ្រប់អង្គ5ហើយសើហ្នឹងរមែងដាច់ដល់ភាពជាកម្មបត្តិអាចឲ្យផលហ្នឹងនាំទៅកើតក្នុងអបាយភូមិផងដែរតែបើមិនគ្រប់អង្គ5ទេហ្នឹងវាជាទុច្ចរិតផងដែរជាបាបជាអកុសលលិមុផងដែរជាទុច្ចរិតកម្មហ្នឹងឃើញទេបាទអាចមិនឲ្យផលនាំឲ្យបដិសន្ធិក្នុងអបាយភូមិមែនប៉ុន្តែយ៉ាងម៉េចឲ្យផលក្នុងប្រវត្តិកាលបាទទៅណាបន្ទាប់អំពីបដិសន្ធិចិត្តហ្នឹងទៅរហូតដល់ចុះតិចិត្តហ្នឹងបានផងដែរតោះនេះកន្លែងហ្នឹងណាបាទតោះតែគ្រប់អង្គគ្រប់អង្គហ្នឹងទើបឈ្មោះថាជាបាទជាអ្នកទ្រុសើឃើញទេ បាទនឹងឯងប្រព្រឹត្តនៅកម្មបត្តិនឹងឯងចឹងបាណាតិបាតហ្នឹងមានបយោគៈទៀតមានប្រយោគផ្សេងផ្សេងផងដែរណាមានប្រយោគហ្នឹង5 6បាទដោយគុណម្ចាស់អីសិក្សានៅក្នុងប្រភ្នោះដឹងច្បាស់ទេណារឿងអង្គរឿងប្រយោគហ្នឹងសិតតែតកតងទៅនឹងវិន័យហ្នឹងផងដែរចឹងណាបាណាតិបាតមានប្រយោគ6គឺអីគេទៀតប្រយោគដែលធ្វើឲ្យគេស្លាប់ហ្នឹងឯងដោយដៃខ្លួនឯងនេះបយោគៈហ្នឹងគឺការធ្វើឲ្យសត្វហ្នឹងឯងស្លាប់ហ្នឹងដោយដៃខ្លួនឯងសាហធិកៈបយោគៈទី1ទី2ប្រយោគធ្វើឲ្យគេស្លាប់ហ្នឹងដោយការបង្គាប់បញ្ជាបង្គាប់បញ្ជាអ្នកដទៃឃើញទេបង្គាប់បញ្ជាគេឲ្យគេហ្នឹងទៅសម្លាប់ទៅធ្វើឲ្យបានសម្រេចចឹងទៅអាណាតិកៈបយោគៈណាប្រកបបញ្ជាឲ្យគេទៅធ្វើហើយនឹងបាទទី3គឺប្រយោគធ្វើឲ្យគេស្លាប់ហ្នឹងដោយការគ្រវែងបោះបាញ់ចោលគប់កវត្តកវែងអីចឹងទៅឃើញទេនិសកិយបយោគៈណាដោយប្រយោគហ្នឹងកវត្តកវែងបាញ់បោះអីផ្សេងផ្សេងទី4ហ្នឹងយ៉ាងម៉េចទៀតថាវរៈបយោគៈប្រយោគហ្នឹងធ្វើឲ្យគេស្លាប់ហ្នឹងដោយគ្រឿងនៅនឹងមួយកន្លែងដោយសម្ភារៈដោយឧបករណ៍ផ្សេងផ្សេងឃើញទេបាទដូចជាវត្ថុផ្សេងផ្សេងអន្តៈថ្នាំពឹសជីករោងដាក់អង្គប់គេអីផ្សេងផ្សេងហ្នឹងឯងឃើញទេបាទដូចជាធ្វើអន្លង់ធ្វើអីហ្នឹងឯងបាទនេះដោយគ្រឿងផ្សេងផ្សេងហ្នឹងឯងដើម្បីឲ្យគេស្លាប់ផងដែរឃើញទេបាទឬក៏អីគេទៀតបាទសរសេរលិខិតប្រាប់សាលឲ្យសម្លាប់អីអីហ្នឹងក៏ចូលដែរបាទនៅហ្នឹងណាតែគេទៅសម្លាប់បានហ្នឹងទៅត្រូវទោសទាំងអស់គ្នាហើយនឹងទី5គឺសម្រេចដោយវិជាមន្តអាគមរាយមន្តអាគមផ្សេងផ្សេងឬក៏ដោយអំណាចនៃភូតបីសាចអីផ្សេងផ្សេងឃើញទេបាទអាហ្នឹងឯងហ្នឹងហើយដោយមន្តអាគមអីឬក៏បាទឬក៏ចង់ឲ្យគេស្លាប់ទៅដាក់ធ្វើអីយកទឹកមកផ្ទើទឹកមកដបទៅខំប្រឹងកោវិតអីចឹងទៅគេហូបទៅអាចចុកពោះចុកអីអីស្លាប់ដោយសារអារបស់ដែលយើងឲ្យគេហ្នឹងហើយយើងមានបំណងសម្លាប់គេហ្នឹងវាចូលនៅក្នុងហ្នឹងដែរវិជាមយបយោគៈដោយវិជាមន្តអាគមផ្សេងផ្សេងឃើញទេបាទហើយនឹងទី6សម្រាប់ដោយរិទ្ធដែលកើតអំពីផលនៃកម្មដូចជាអីទៀតរិទ្ធនីរិទ្ធយៈគ្រុឌឬក៏រិទ្ធផ្សេងផ្សេងព្រះរាជាអីផ្សេងផ្សេងអញ្ចឹងមានដោយប្រយោគៈហ្នឹង6ផងដែរបាទអញ្ចឹងណាដូចយៈអីខ្លះហ្នឹងយៈខ្លះគាត់មានរិទ្ធមានអីនាគអីគ្រុឌអីមានរិទ្ធមានអីហ្នឹងបាទសិតតែបាបាណាតិបាទេណាដែលខ្លួនមានរិទ្ធហើយទៅសម្លាប់គេទៅបរិភោគសាច់គេហ្នឹងដើម្បីឆ្អែតខ្លួនឯងហ្នឹងសិតតែជាបាណាតិបាតទាំងអស់ឃើញទេដោយរិទ្ធហ្នឹងក៏បាទអញ្ចឹងបាណាតិបាតហ្នឹងមានប្រយោគហ្នឹង6ផងដែរតើនេះពុទ្ធបរិស័ទតើនេះកន្លែងហ្នឹងទៀតបាទមានអ្នកអត់តើនេះច្រើនណាស់ទៀតណាគ្រាន់តែត្រួសត្រួសទេគ្រាន់តែត្រួសត្រួសប៉ុណ្ណឹងផងបាទអញ្ចឹងយើងស្ដាប់សិក្សារឿយរឿយឡើងឡើងវិញផងដែរមានអ្នកអត់យល់ទេទៀតមានអ្នកអត់តន់នេះបាទអញ្ចឹងយើងនឹងបន្តទៅទៀតណាបាទហើយតកតងទៅនឹងអត្តនីទានផងដែរអត្តនីទានហ្នឹងគឺការកាន់យកវត្ថុរបស់របរគេសម្ភារៈអីវ៉ាន់គេនឹងឯងឃើញទេដែលគេហួងហែងដែលមានម្ចាស់ហ្នឹងថែរក្សាឬក៏របស់ដែលគេមិនបានឲ្យនេះការកាន់យកនៅវត្ថុដែលម្ចាស់គេមិនបានឲ្យឈ្មោះថាអត្តនីទានឃើញទេគឺលួចដោយថយចេតនាគឺចេតនាលួចរបស់អ្នក អ្នកដតីអញ្ចឹងណាមានចេតនាចេតនាលួចណា បាទហើយបើក្នុងចេតនាខ្ចីចេតនាដោយភាពស្និទ្ធស្នាលគ្នាអីអាហ្នឹងអត់តន់អីទេគឺចេតនាលួចតែម្ដងណាលួចមើលតែម្ដងដោយមូលហ្នឹងគឺយ៉ាងម៉េចថយចេតនាហ្នឹងកើតឡើងព្រោះលោភៈឃើញទេលោភៈទោសៈមោហៈហើយបើលោភៈជាមូលលួចហ្នឹងដើម្បីបាននៅវត្ថុដែលខ្លួនហ្នឹងត្រូវការនេះចង់បានហ្នឹងលោភៈជាមូលហើយបើទោសៈវិញយ៉ាងម៉េចទៀតទោសៈវិញដែលជាមូលហ្នឹងលួចដោយធ្វើឲ្យម្ចាស់គេវិនិច្ឆ័យហ្នឹងក៏មានវិនិច្ឆ័យត្រាប់ឃើញទេខូចខាតលួចទៅយ៉ាងម៉េចបោះចោលក៏វែងចោលអត់ត្រូវការហ្នឹងក៏បានដែរគ្រាន់តែចង់លួចដើម្បីបំផ្លាញឲ្យអ្នកដទៃហ្នឹងវិនិច្ឆ័យបាត់បង់ក៏មានឃើញទេបាទហ្នឹងឯងនេះលួចបានមកអត់ត្រូវការប្រើប្រាស់ក៏មានដែរចឹងណាដោយទោសៈនឹងឯងចឹងណាបោកលួចរបស់គេយកទៅបោកកំចាត់កំចាយអីហ្នឹងក៏មានដែរហ្នឹងដោយមូលទាំងអស់លោភៈទោសៈនិងមោហៈមូលដោយកម្មជាកាយកម្មព្រោះសម្រេចដោយការធ្វើតាមផ្លូវកាយចឹងណាបាទដោយការដោយកម្មហ្នឹងគឺជាកាយកម្មព្រោះសម្រេចដោយការធ្វើតាមផ្លូវកាយដោយទ្វាគឺមានពីរគឺកាយទ្វានិងវចីទ្វាឃើញទេបាទកាយទ្វានិងវចីទ្វាផងដែរឃើញទេបាទវចីទ្វាហ្នឹងយ៉ាងម៉េចទៀតបាទវចីទ្វាដូចជាអីដែលជាអត្តនាទានដែរបងថៃវចីទ្វាដូចជាអីវចីទ្វាដូចជាអីលឺបាទចាំសន្ទនាខាងក្រោយក៏បានដែរហើយមួយទៀតដោយសាវជ្ជៈគឺបើវត្ថុនោះពិនិត្យឬក៏មានតម្លៃខ្ពស់ចឹងណានឹងឯងក៏មានទោសធ្ងន់ផងដែរចឹងណាលួចរបស់គេពិនិត្យរបស់គេថ្លៃឃើញទេលួចរបស់អ្នកមានគុណធម៌អីចឹងទៅក៏មានទោសធ្ងន់ផងដែរហ្នឹងវាទៅតាមហ្នឹងណាពុទ្ធបរិស័ទលួចរបស់អ្នកមានគុណធម៌កាន់តែគុណធម៌ខ្ពស់បាបហ្នឹងកាន់តែធ្ងន់ទៅតាមហ្នឹងបើអត់មានគុណធម៌ទេក៏អាចស្រាលជាងហ្នឹងទៅវត្ថុហ្នឹងក៏ទៅតាមហ្នឹងផងដែរហើយតើតើការព្យាយាមទៅទៀតបើខំបើព្យាយាមខ្លាំងក្លាដោយអំណាចនៃកិលេសហ្នឹងទោសហ្នឹងក៏ធ្ងន់ទៅតាមហ្នឹងទៅបើមិនសូវមានកិលេសជាគ្រឿងព្យាយាមលួចហ្នឹងទេក៏វារៀងស្រាលទៅតាមហ្នឹងទៅចឹងណាពុទ្ធបរិស័ទបាទហើយដោយអង្គមាន5គឺអីគេវត្ថុនោះឯងមានម្ចាស់ហួងហែងចឹងណាវត្ថុនោះមានម្ចាស់ហួងហែងបរបរិកៈហេតាំងវត្ថុនោះមានម្ចាស់គេហួងហែងហើយហ្នឹងដឹងថានេះដឹងថារបស់ដែលម្ចាស់គេហួងហែងដឹងថារបស់ហ្នឹងម្ចាស់គេកំពុងហួងហែងហើយទៅលួចទៅកាន់យកដោយមិនមានការអនុញ្ញាតនឹងឯងចិត្តហ្នឹងចិត្តដោយលួចចឹងមិនមែនចិត្តដោយខ្ចីទេដោយខ្ចីផ្សេងអញ្ចឹងណាឬក៏ដោយយកសិនក៏អត់អីដែរសំខាន់កុំឲ្យតែមានអាចិត្តកាត់ឡើងលួចចង់បានរបស់ហ្នឹងតែម្ដងចឹងណាបាទដឹងថារបស់ដែលម្ចាស់គេហួងហែងបរបរិកៈហេតសញ្ញតាចឹងណាដឹងថារបស់ដែលម្ចាស់គេហួងហែងហើយទៀតមានចិត្តគិតនឹងលួចនេះមានចិត្តគិតនឹងលួចថយៈចិត្តចិត្តតាំងហើយនឹងមានការព្យាយាមនឹងទៀតព្យាយាមនឹងលួចនឹងទៀតឧបកមោព្យាយាមនឹងលួចមានការព្យាយាមហើយលួចបានដោយការព្យាយាមនោះឃើញទេតេនហរណាតើនេះពុទ្ធបរិស័ទបាទខំលួចទៅលួចអត់បានក៏អត់គ្រប់ដែរមិនអញ្ចឹងទេតើតលួចនឹងបាន ជាយាមដែរបើព្យាយាមលួចអត់បានក៏អត់តង់គ្រប់ដែរចឹងណានេះហើយបើលួចបានយកមកបានប៉ុន្តែរបស់ហ្នឹងគេអត់ហួងហែងផងគេបោះចោលក៏អត់គ្រប់អង្គអត់គ្រប់អង្គទេទៀតចឹងណាបាទឃើញទេនឹងឯងនឹងឯងហើយឬក៏ពេលខ្លះអត់ដឹងទេអត់ដឹងថារបស់ហ្នឹងគេហួងហែងអីទេក៏អត់គ្រប់អង្គដែរអត់ដឹងអត់បានដឹងថាដែរម្ចាស់គេនឹងហួងហែងអីទៅទេក៏អត់គ្រប់អង្គក៏អត់ដាច់ដែរអញ្ចឹងកាលណាដែលគ្រប់អង្គអង្គ5ហ្នឹងឯងសើរមែងដាច់ចឹងណាអត់មែនជាកុសលសើទេហើយជាកម្មបត្តិជាកម្មបត្តិនឹងអាចឲ្យផលជាបាទជាចនកកម្មទៅទៀតនាំឲ្យកើតទៅក្នុងអបាយភូមិឃើញទេបើអត់គ្រប់អង្គទេក៏បាទសើហ្នឹងក៏មិនទាន់ដាច់ដែរប៉ុន្តែជាទុច្ចរិតដែរបាទអាចឲ្យផលនៅក្នុងបវត្តកាបានផងដែរទោះបីជាមិនបានឲ្យផលក្នុងបដិសន្ធិកាតែនឹងឲ្យផលក្នុងបវត្តតិកាសាធុទៀតអញ្ចឹងអត្តនីទាននឹងឯងមានប្រយោគផងដែរប្រយោគច្រើនណាផ្សេងផ្សេងអត្តនីទានហ្នឹងមានប្រយោគដែលប្រព្រឹត្តទៅដោយអាការៈនៃអវហារៈគឺការលួចច្រើនដូចជាអីគេទៀតអតិយណៈការលួចដោយការចោទប្រកាន់យកនេះការលួចដោយការចោទប្រកាន់យកចោទណាចោទប្រកាន់យកហ្នឹងក៏លួចដែរអតិយណៈឃើញទេហើយនឹងការលួចដោយការឆោបោកយកទ្រព្យអីផ្សេងផ្សេងឃើញទេបាទគេផ្ញើហើយយករបស់គេផ្ញើហ្នឹងក៏លួចហ្នឹងហើយបាទអវហរណៈជាដើមហើយនឹងការលួចដោយការអីគេការលួចដោយការនាំទៅឃើញទេនាំទៅលួចនាំទៅអត់មានប្រាប់ម្ចាស់គេជំរាបជំរាបអីអនុញ្ញាតនេះទេកាន់យកទៅតែម្ដងនឹងជាហរណៈឃើញទេតោះនេះពុទ្ធបរិស័ទមានច្រើនណាស់ណាឃើញទេមានច្រើនទៅទៀតលួចដោយការបង្គាប់បញ្ជាក៏មានឃើញទេលួចដោយការបបួសគ្នាទៅលួចក៏មានឃើញទេបាទនេះលួចដោយដៃខ្លួនឯងក៏មានឲ្យអ្នកដទៃលួចក៏មានឃើញទេលួចដោយការកំណត់ពេលវេលាឬធ្វើនិមិត្តប្រាប់ហ្នឹងក៏មានលួចដូចជាចោលហ្នឹងតែម្ដងក៏មានដែរហើយលួចដោយការកំហែងយករឹបជន់ប្លន់ដណ្ដើមហ្នឹងក៏មានដែរប្លន់គេហ្នឹងឯងលួចឯងអាការៈផ្សេងផ្សេងគំរាមគេអញ្ចឹងទៅបំផិតបំភ័យឃើញទេលួចដោយការបិទបាំងហ្នឹងក៏មានបាទលួចដោយការបិទបាំងហ្នឹងក៏មានលួចដោយការផ្លាស់ប្ដូរស្លាកអីផ្សេងផ្សេងហ្នឹងក៏មានដែរចំអីទៀតអញ្ចឹងណានឹងឯងដោយលោកអីវ៉ាន់ហ្នឹងគេអត់ត្រូវការទិញផងអីវ៉ាន់ហ្នឹងឯងដូរផ្លាកដូរសញ្ញាអីហ្នឹងឯងលួចរបស់គេហ្នឹងថាមករបស់ខ្លួនអ្នកបង្កើតអ្នកផលិតហើយដើម្បីលក់ដូរហ្នឹងសើតែដាច់សើហ្នឹងទៅទាំងអស់អត់មានសើអីទេអញ្ចឹងតោះនេះពុទ្ធបរិស័ទហ្នឹងដោយប្រការៈផ្សេងផ្សេងដោយប្រយោគផ្សេងផ្សេងផ្សេងឃើញទេទៀតនេះនេះតោះនេះទៀតស្ដាប់ពីព្រះវិន័យនេះរឿងរឿងហ្នឹងតោះទេទៀតច្រើនណាស់ណាច្រើនដល់អនេកបោយ៉ាងហ្នឹងក៏ត្រួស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 ផងនេះនៅក្នុងអភិធម្មតសង្កហៈមានចឹងណាពិសេសគុណម្ចាស់នៅក្នុងធម្មព្រះវិន័យហ្នឹងក៏ដឹងតោះអានេះអ្នកគ្រូគង់ថាវីតោះនេះទៀតតោះនេះទៀតអូទៅតិចទៀតបាទឃើញទេហើយតាក់តងទៅនឹងកាមេសុមិច្ឆាចារៈឃើញទេមកពីអកុសលចិត្តទាំងឡាយនឹងឯងទើបមាននៅនេះកាមេសុមិច្ឆាចារៈកាមេសុនឹងអីគេបានដល់ការសែបនៅមេធនធម៌ហើយនឹងមិច្ឆាចារៈបានដល់ការប្រព្រឹត្តអាក្រក់លីមួដែលបណ្ឌិតសប្បុរសទាំងឡាយហ្នឹងតេះតេះឌីតែងតេះឌីចឹងណាបាទប៉ុន្តែត្រូវសិក្សាថាពោលដោយលក្ខណៈហ្នឹងបានដល់ចេតនាដែលជាហេតុកន្លងល្មើសឋានៈដែលមិនគួរតាក់ទង ដែលប្រព្រឹត្តតាមកាយទ្វាដោយបំណងនឹងឯងអសធម្មឈ្មោះថាកាមេសុមិច្ឆាចារាហើយតកតងទៅនឹងទៀតណាតកតងទៅនឹងអគ្គមនីយឋានៈ20ចម្ពោះគឺឋានៈដែលបុគ្គលមិនគប្បីតកតងដោយបំណងនឹងជាអសធម្មមានស្ត្រី20ចម្ពោះឃើញទេបាទមានច្រើនណាស់ណាស្ត្រី20ចម្ពោះដែលមិនគួរតកតងនឹងទេគឺស្ត្រីដែលមានមេដាថែរក្សាមេដាបិតាថែរក្សាផងដែរនេះអញ្ចឹងស្ត្រីដែលមានមេដាថែរក្សាជាដាវនឹងមាន10ចម្ពោះពុទ្ធបរិស័ទណា10ពួកគឺមេតោខេតាមេតោរខេតាស្ត្រីដែលមាននៅមេដារក្សាមួយឃើញទេបេតោរខេតាស្ត្រីដែលបីដារក្សាមួយហើយនឹងទី3គឺស្ត្រីដែលមានមេដានិងបីដារក្សាមេតាបេតោរខេតាស្ត្រីដែលមានមេដាបីដារក្សាហើយនឹងស្ត្រីទី4នេះគេបាទស្ត្រីដែលបងប្អូនប្រុសរក្សាស្ត្រីដែលបងប្អូនស្រីរក្សាស្ត្រីដែលញាតិរក្សាស្ត្រីដែលត្រកោរក្សាហើយនឹងធម្មរខេតាស្ត្រីដែលមានធម៌រក្សាស្ត្រីដែលទទួលការស្ដីដណ្ដឹងហើយស្ត្រីដែលច្បាប់គ្រប់គ្រងនេះ10ចម្ពោះនេះ10ពួកនឹងផងដែរហើយនឹងស្ត្រីដែលជាភរិយានឹង10ទៅទៀតចឹងណាភរិយាដែលទិញលួសមកដោយទ្រព្យភរិយាដែលនៅដោយសេចក្តីពេញចិត្តភរិយាដែលនៅដោយភោគៈទ្រព្យភរិយាដែលនៅដោយបាទសម្ពុតភរិយាដែលធ្វើពិធីច្រូតទឹកណាដែលគេច្រូតទឹកអីឲ្យកម្មវិធីអីហ្នឹងភរិយាដែលបរោះដាស់គ្រឿងប្រដាប់ចោះអំពីលើក្បាលភរិយាដែលជាទាស័យនៅក្នុងផ្ទះអីនេះភរិយាដែលជួមកធ្វើការងារភរិយាដែលជាឆ្លើយសឹកហើយនឹងភរិយាដែលនៅជាមួយគ្នាមួយផ្លែតអីក៏មានអញ្ចឹងត្រូវសិក្សាកន្លែងនឹងទៀតណាបាទហើយដែលកាមេនឹងដោយច្រើននឹងគឺបុរសនឹងឯងនឹងដែលស្ត្រីនឹងឯងមិនគួរសែបគប់មិនគួរសែបគប់ស្ត្រីទាំងឡាយនេះដែលមានគេរក្សាផ្សេងផ្សេងនេះមានញាតិក្តីមេដាបិតាបងប្អូនអីក្តីដែលថែរក្សាអញ្ចឹងត្រូវសិក្សានៅក្នុងសិក្ខាបទទាំងឡាយទាំងពួងណាទៀតណាឃើញទេបាទដាច់បាទបុរសនឹងឯងតែទៅសែបគប់ស្ត្រីដែលមានគេថែរក្សានឹងឯងដែលគេមិនបានអនុញ្ញាតឲ្យមិនបានប្រគល់ឲ្យនឹងគឺដាច់កាមេនឹងឯងផងដែរនៅពេលដែលប្រព្រឹត្តអសធម្មជាមួយសាធុទៀតអញ្ចឹងដោយអាការៈហ្នឹងក៏មាន5ផងដែរដោយអាការៈហ្នឹង5គឺអីទៀតដោយមូលកាមេសុមិច្ឆាចារៈហ្នឹងកើតឡើងព្រោះលោភៈឃើញទេលោភៈហ្នឹងមោហៈជាមូលបាទដោយលោភៈណាទេណាដោយកម្មគឺដោយកាយកម្មដោយទ្វាគឺអីទៀតជាកាយទ្វាតែម្យ៉ាងអញ្ចឹងណាជាកាយទ្វាតែម្យ៉ាងជាកាយទ្វាតែម្យ៉ាងហេតុអីបានមានតែកាយទ្វាអត់មានបច្ច័យទ្វាអញ្ចឹងហេតុអីបងសម្ផស្សលឺលឺឯអ្នកផ្សេងបាទហេតុអីបងមុំលឺតែចប់រវល់បងមុំហេតុអីបានអត់មានវជ័យទ្វាកាមេដាច់ដោយកាយហ្នឹងលោកគ្រូវជ័យអត់ដាច់បានទេឧទាហរណ៍ហេតុអីបានវជ័យដាច់អត់បាន អត់ចេះឧទាហរណ៍ផងតែដឹងថាដាច់ដោយកាយលោកគ្រូ ដាច់នឹងតាមយល់គ្រូដាច់ដោយព្រោះបើវិច័យអត់អាចទេព្រោះអីបានញ៉ាំងមគ្គមគ្គឲ្យដល់ មានឧទាហរណ៍ផ្សេងហេតុអីបានវិច័យអត់ដល់ហេតុអី វិច័យ有一个吹牛逼 បាទមិនចឹងឯដូចជាអីឥឡូវដូចជាពោបរោះទី1អញ្ចឹងគាត់ពោឲ្យបរោះទី2ហ្នឹងទៅប្រព្រឹត្តអីចឹងបាទទៅសែបមេធនធម៌ជាមួយអ្នកណាអីចឹងទៅឬចឹងណាហ្នឹងឯងគាត់ពោពាក្យចឹងទៅហើយបាទហើយបរោះហ្នឹងទៅសែបទៅរឿងផុសបរោះនោះចឹងតាចឹងបើអ្នកប្រាប់ហ្នឹងដូចជាមិនបាទមិនដាច់អីណាតែអញ្ចឹងឯងបងសំភ័សតែអ្នកដែលផ្សាយខ្លួនឯងហ្នឹងឯងដែលត្រូវដាច់ចឹងត្រូវទេបងសំភ័សមិនចឹងទេមិនចឹងទេបងមុំត្រូវទេបងមុំអាអ្នកប្រាប់ឲ្យគេទៅហ្នឹងមិនដាច់អីតែអ្នកផ្សាយខ្លួនឯងហ្នឹងឯងមិនដាច់ត្រូវទេបងមុំចាបងចាបាទបាទតែបើអត្តនីទានយ៉ាងម៉េចដែរអូទៅលួចយកមកលួចយកមកបានដាច់ទេដាច់ទាំងអស់គ្នាទេដាច់ទាំងអស់គ្នាលោកគ្រូហ្នឹងហើយបាទឃើញឬក៏អីទៀតដូចជាបាណាតិបាដល់អ្នកឯងទៅសម្រាប់គេឃើញឃើញពោអញ្ចឹងគេទៅទេឃើញដាច់ទាំងអស់គ្នាទេចាលោកគ្រូដាច់ទាំងអស់គ្នាមិនអញ្ចឹងណាបាទនឹងតកតងទៅនឹងបាទតកតងទៅនឹងកាមេសុមិច្ឆាចារហ្នឹងដោយទ្វាជាកាយទ្វាតែម្យ៉ាងដោយសាវចៈហ្នឹងបុគ្គលដែលកន្លងល្មើសនោះឯងមានគុណមានសិលធម៌ច្រើនហ្នឹងក៏មានទោសធ្ងន់ទៅតាមហ្នឹងចឹងតែបើមានគុណមានសិលធម៌តិចក៏មានទោសស្រាលតិចទៅតាមហ្នឹងហើយតកតងទៅនឹងឆន្ទៈកិលេសលោភៈវិរិយៈហ្នឹងឯងចឹងណាបាទតកតងបើមិនមាននៅឆន្ទៈរួមគ្នាទេក៏មានយ៉ាងម៉េចទៀតបាទមានទោសហ្នឹងទៅតាមសេចក្តីបាទបំណងប៉ងហ្នឹងឯងបាទខ្លាំងក្លាក្តីអីក្តីហ្នឹងគឺទៅតាមកម្លាំងនៃការព្យាយាមហ្នឹងផងដែរបើកិលេសនឹងឯងការព្យាយាមខ្លាំងក្លាក៏មានទោសធ្ងន់នឹងផងដែរហើយបើកិលេសនឹងការព្យាយាមខ្សោយឬតិចតួចក៏មានទោសស្រាលទៅផងដែរតើនេះទេណាណាកន្លែងហ្នឹងបាទតាក់ទងទៅនឹងកន្លែងហ្នឹងបាទនឹងឯងហ្នឹងហើយប៉ុន្តែក៏លោកចង់បញ្ជាក់ដែរលោកចង់ថាបើមានឆន្ទៈនឹងរួមគ្នាអញ្ចឹងណាដោយថាត្រូវគ្នាអីចឹងទៅក៏មានទោសហ្នឹងស្រាលដែរតែបើមិនមានឆន្ទៈរួមគ្នាទេមានទោសហ្នឹងទោសធ្ងន់ដូចជាអីបើអត់មានឆន្ទៈរួមគ្នាទេអត់មានបំណងដូចគ្នាទេមានទោសធ្ងន់ហ្នឹងមានន័យយ៉ាងម៉េចទៀតអ្នកបងមកមានន័យថាម៉េចលោកគ្រូបើមិនមានឆន្ទៈរួមគ្នាអត់មានទោសបាទសំណួរសួរថាបើមិនមានឆន្ទៈរួមគ្នាទេមានទោសធ្ងន់ហេតុអីទៀតដោយសារអាហ្នឹងមិនមានឆន្ទៈរួមគ្នាមានន័យថាយើងប្រព្រឹត្តតែម្នាក់ឯងហ្នឹងលោកគ្រូប្រព្រឹត្តយ៉ាងម៉េចទៅម្នាក់ឯងហ្នឹងកាមេខ្ញុំតំចាំថាមកខ្ញុំដូចគេផ្សាយព័ត៌មានរបៀបថាទៅក្មេងចាប់អីចឹងលោកគ្រូហ្នឹងមានឆន្ទៈរួមគ្នាមកពីណាវាមានតែម្ខាងនឹងដល់អញ្ចឹងទៅនឹងទោសធ្ងន់អញ្ចឹងលោកគ្រូបាទមិនអញ្ចឹងទេសាធុបាទមានន័យថាដូចជាការចាប់រំលោភអីចឹងណាត្រូវទេណាបងសាធុនឹងឯង បាទចាប់ដៃគូមកខាងនេះដែលគាត់អត់មានឆន្ទៈត្រេកអរជាមួយយើងនឹងទេអញ្ចឹងទោសហ្នឹងវាធ្ងន់ណាតែបើគេត្រូវគ្នាត្រូវហ្នឹងទោសហ្នឹងវាមានទោសហើយប៉ុន្តែវាមិនដូចដែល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 អត់មិនមាននៅឆន្ទៈហ្នឹងរួមគ្នាទេចឹងណាបាទនឹងប៉ុណ្ណឹងទេតាបើមានឆន្ទៈត្រូវគ្នាអីអីចឹងទៅហ្នឹងឯងបាទយល់អត់មានអីមិនអាចយល់បានទេណាហ្នឹងឯងហើយដោយអង្គហ្នឹងមាន4ផងដែរគឺអកមិនៈអកមនិយវត្ថុវត្ថុដែលមិនគួរតាក់ទងឃើញទេវត្ថុដែលមិនគួរតាក់ទងហើយនឹងមានចិត្តគិតសែបក្នុងវត្ថុដែលមិនគួរនោះនេះហើយនឹងអីគេព្យាយាមក្នុងការសែបហើយនឹងញ៉ាំងមគ្គនិងមគ្គឲ្យដល់គ្នាចឹងណាបាទនឹងឯងអង្គនៃកាមេសុមិច្ឆាចារមាន4ហ្នឹងចឹងវត្ថុដែលមិនគួរតាក់ទងនឹងបាទហើយទៅតាក់ទងបើតាក់ទងទៅតែបើអត់បានសែបប្រព្រឹត្តព្យាយាមទេបាទក៏អត់តន់ដាច់ដែរចឹងណាហ្នឹងឯងហើយបើព្យាយាមមិនប៉ុន្តែមគ្គនិងមគ្គមិនឲ្យដល់គ្នាហ្នឹងក៏អត់តន់ដាច់ដែរដូចទៅប៉ះដៃប៉ះជើងកូនគេអីចឹងទៅចឹងឬក៏អីគេប៉ះដៃជើងបាទរាងកាយបន្តិចបន្តួចនោះអត់តន់ដាច់ទេតតែញ៉ាំងមគ្គនិងមគ្គឲ្យដល់គ្នាទៅដាច់ហើយតតែវត្ថុហ្នឹងដែលមិនគួរតាក់ទងទៅទៀតបើវត្ថុហ្នឹងគួរក៏អត់ដាច់ដែរចឹងណាណាហើយតតែមានចិត្តហ្នឹងគិតសែបក្នុងវត្ថុហ្នឹងទៅទៀតមានចិត្តហ្នឹងណាបាទមានចិត្តហ្នឹងយ៉ាងម៉េចបាទចុះអត់មានចិត្តយ៉ាងម៉េចទៀតអត់មានចេតនាគិតនឹងសែបហ្នឹងពេលណាដែលយ៉ាងម៉េចទៀតបងម៉ោងដូចជាអីដែលអត់មានចេតនានឹងសែបដូចជាពេលណាដូចពេលណាដូចពេលហើយបានញ៉ាំងមគ្គនិងមគ្គឲ្យដល់គ្នាហើយប៉ុន្តែអត់ដាច់ទេពីព្រោះនេះអត់មានចេតនាគិតនឹងសែបណាដូចជាពេលណាអត់ដឹងទេលោកគ្រូអាហ្នឹងមិនជាវិជាខ្ញុំមិនដឹងដែរមិនចេះទេអត់ដឹងទេលោកគ្រូបើអត់ដឹងឆ្លើយថាម៉េចនេះមានន័យថាវត្ថុហ្នឹងឯងមិនគួរតាក់ទងទេចឹងណាហ្នឹងឯងហើយបានញ៉ាំងមគ្គនិងមគ្គហ្នឹងឲ្យដល់គ្នាទៅទៀតឃើញទេបាទយ៉ាងម៉េចទៀតហើយអត់មានចិត្តគិតនឹងសែបដូចជាពេលណាអញ្ចឹងអត់ដាច់ទេលោកគ្រូអត់ដាច់ហ្នឹងហើយប៉ុន្តែញ៉ាំងមានការញ៉ាំងមគ្គនិងមគ្គឲ្យដល់គ្នាប៉ុន្តែហេតុអីបានអត់ដាច់ដូចជាពេលណាដូចជាពេលណាបាទដូចជាពេលណាហ្នឹងហើយអត់អត់ដឹងពេលយល់សពលោកគ្រូប៉ុន្តែញ៉ាំងមគ្គនិងមគ្គឲ្យដល់គ្នានេះទោះបីជាញ៉ាំងមគ្គនិងមគ្គឲ្យដល់គ្នាក៏ដោយប៉ុន្តែអត់ដាច់ទេវាអត់គ្រប់អង្គប៉ុន្តែពេលណាគ្រប់គ្រាន់ណាលោកគ្រូបាទគេហៅអីមនុស្សវិកលចរិតហ៎នៅវិកលចរិតមនុស្សវិកលចរិតបាទឥឡូវយើងសាកពិចារណាឃើញទេទោះបីជាមគ្គនឹងដល់គ្នាក៏ដោយដូចជាពេលខណៈនឹងឯងដូចថាគាត់នឹងត្រូវថ្នាំសណ្ដំឃើញទេមិនចឹងឯអ្នកបងត្រូវថ្នាំសណ្ដំឬក៏ថ្នាំអីមួយសន្លប់ទៅអត់មានទៅដឹងខ្លួនអីប៉ុន្តែគេក៏ រំលោភគាត់អីចឹងទៅមិនចឹងទេណាបងម៉ោងត្រូវទេចាលោកគ្រូហ្នឹងហ្នឹងហើយនឹកអត់ឃើញដល់ហ្នឹងឯងចឹងណាគេដាក់ថ្នាំដាក់អីចឹងទៅហើយបុគ្គលនោះអត់មានទៅដឹងខ្លួនអីទេចឹងណាឃើញទេចឹងអត់មានទេអត់មាននៅចេតនាគិតក្នុងខ្សែហ្នឹងទេបាទបាទបន្តមកទៀតអញ្ចឹងការគ្រប់អង្គនេះកាលបើគ្រប់អង្គ4ហើយទើបដាច់នៅសិលនេះដាច់សិលហើយដល់នៅសភាពជាកម្មបត្តិហ្នឹងអាចនាំឲ្យកើតនៅក្នុងអបាយភូមិបើអត់គ្រប់អង្គទេក៏សិលហ្នឹងក៏អត់តាន់ដាច់ដែរមិនតាន់ដាច់អញ្ចឹងណាឃើញទេមិនបាទសិលហ្នឹងមិនដាច់ជាទុច្ចរិតកម្មទេតែបាទមិនឲ្យផលក្នុងបដិសន្ធិកាទេប៉ុន្តែឲ្យផលហ្នឹងក្នុងបវត្តិកាហ្នឹងផងដែរអកុសលទាំងអស់គឺមានផលឃើញទេមានផលជាទុក្ខទុក្ខមានទុក្ខហ្នឹងជាផលជាវិបាកមកឲ្យណាបាទឃើញទេហ្នឹងឯងបាទហើយបាទប្រយោគនៃមច្ឆាចារៈនឹងឯងមានមួយគឺសាហធិកៈបយោគៈប៉ុណ្ណោះតោះនេះពុទ្ធបរិស័ទនេះមានន័យថាម៉េចសាហធិកៈដោយប្រយោគមានន័យថាម៉េចសហហ្នឹងមានន័យថារួមហ្នឹងលោកគ្រូបាទអត់ចេះសហធិកៈបយោគៈមានន័យថាម៉េចមានមួយនេះកាមេសុមិច្ឆាចារហ្នឹងមានមួយហ្នឹងមានន័យថាម៉េចសហធិកៈបយោគៈប៉ុណ្ណោះចាសាធុជំរាបសួរញាតិធម៌អរគុណទេខ្ញុំសូមចូលរួមកន្លែងហ្នឹងសហធិកៈហ្នឹងមានន័យថាតតែធ្វើដោយខ្លួនឯងមិនដាច់ទេប្រែគេឲ្យធ្វើក៏មិនដាច់ដែរអញ្ចឹងតតែថាតតែព្រឹកខ្លួនឯងតែម្ដងអញ្ចឹងទេបាទត្រឹមត្រូវណាសាធុសាធុគឺប្រព្រឹត្តធ្វើនឹងឯងដោយខ្លួនឯងឃើញទេបាទនឹងឯងយើងបើទៅប្រើគេហ្នឹងបើគេប្រព្រឹត្តទៅគេដាច់ខ្លួនគេចឹងណាបាទបើគេឲ្យយើងប្រព្រឹត្តទៅយើងទៅប្រព្រឹត្តយើងនឹងឯងអ្នកដាច់យកអត់មានទៅតាក់ទងនឹងគេនឹងទេប៉ុន្តែគេនឹងឯងគឺជាអកុសលផ្សេងផ្សេងនឹងឯងចឹងណាប៉ុន្តែមិនចូលនៅក្នុងការដាច់កាមេសុមិច្ឆាចារាដូចដែលបុគ្គលប្រព្រឹត្តនឹងទេតោះអានេះពុទ្ធបរិស័ទកន្លែងនេះណាបាទច្រើនទៀតណាបាទដោយអនេកបរិយាយច្រើនទៅទៀតឃើញទេបាទក៏បាទជាការសិក្សាអំពីសិលផងដែរអញ្ចឹងណាពុទ្ធបរិស័ទសិក្សាណានៅក្នុងសិក្ខាបទទាំងឡាយសិលទាំងឡាយហ្នឹងក៏គួរសិក្សាផងដែរឃើញទេបាទពីព្រោះនៅពេលដែលមិនដឹងសង្ស័យហ្នឹងវាជាបច្ច័យឲ្យកើតអកុសលផ្សេងផ្សេងហ្នឹងបាទអញ្ចឹងការដឹងនឹងឯងលះការមិនដឹងឃើញទេឧត្តចៈក្តីវិជ័យកច្ឆាអីគេនៅពេលដែលដឹងធម៌ដឹងវិន័យនេះចេះដឹងវិន័យផ្សេងផ្សេងហ្នឹងឯងក៏អត់មានសង្ស័យដែរហើយបើអត់ច្បាស់នៅក្នុងសិលត្រៃសិក្ខាផ្សេងផ្សេងឯងគិតតែពីសង្ស័យហ្នឹងក៏មានដែរអង្គុយតែឆ្ងល់ឬក៏អីបន្តិចសាកសួរអ្នកនេះអ្នកនោះហ្នឹងដាច់អត់ខ្ញុំដាច់សិលនេះអត់ខ្ញុំដាច់សិលនោះអត់នៅតែខ្ញុំយ៉ាងនេះខ្ញុំយ៉ាងនោះហ្នឹងតែអត់មានការស្ដាប់ការសិក្សាទេមានច្រើនណាស់ទេណាបាទចុងក្រោយមានមតិអីទេទៀតយើងនឹងចាំបន្តទៅទៀតឃើញទេតាក់ទងទៅក្នុងបាទកម្មបត្តិហ្នឹងផ្សេងផ្សេងទាំង10ហ្នឹងណាឃើញទេបាទជប់បាទអត់បាទអត់មានទេយើងសំគួរតាមការប៉ុណ្ណឹងសិនណាចឹងណាពុទ្ធបរិស័ទណាអនុមោទនាកុសលរបស់ពុទ្ធបរិស័ទផ្សេងផ្សេងផងដែរ បាទ បាទសាធុសាធុសូមគោរពលាពុទ្ធបរិស័ទណាសាធុពុទ្ធបរិស័ទចាសាធុសាធុលោកគ្រូអរគុណច្រើនគ្រូបាទសាធុសាធុណាស្ដាប់ឡើងវិញរឿយរឿយរឿយជាពុណៈពុណាបាទសូមគោរពលាណាចាំបន្តទៀតនៅតាមពេលនឹងម៉ោងដែលយើងចាសាធុសាធុលោកគ្រូបាទសាធុបាទមនីភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌5យ៉ាងសូមបីស្ដាប់ព្រះសទ្ធធម៌ក៏មិនគួរដើម្បីឈានចោះកាន់និយមជាសភាពដ៏ប្រពៃក្នុងកុសលធម៌ទាំងឡាយបាទប្រកបដោយធម៌5យ៉ាងដូចម្តេចខ្លះគឺមើលងាយពាក្យពោមួយមើលងាយបុគ្គលអ្នកពោមួយមើលងាយខ្លួនឯងមួយអាប់អិតប្រាជ្ញាល្ងងខ្លៅលលាមួយសំគរថាបានដឹងក្នុងហេតុដែលខ្លួនមិនដឹងមួយមនីភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌5យ៉ាងនេះឯងសូមបីស្ដាប់ព្រះសទ្ធធម៌ក៏មិនគួរដើម្បីឈានចោះកាន់និយមជាសភាពដ៏ប្រពៃក្នុងកុសលធម៌ទាំងឡាយបាទមនីភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌5យ៉ាងសូមបីស្ដាប់ព្រះសទ្ធធម៌ក៏មិនគួរដើម្បីឈានចោះកាន់និយមជាសភាពដ៏ប្រពៃក្នុងកុសលធម៌ទាំងឡាយបាទប្រកបដោយធម៌5យ៉ាងដូចនៃខ្លះគឺជាអ្នកលុបគុណគេមានសេចក្តីលុបគុណក្របសង្កត់ហើយស្ដាប់ធម៌មួយមានចិត្តប្រងសង្កត់សង្កិនស្វែងរកទោសហើយស្ដាប់ធម៌មួយជាអ្នកមានចិត្តតក់មករបងរឹងរូសក្នុងបុគ្គលអ្នកសម្ដែងធម៌មួយជាអ្នកអបអិតបញ្ញាល្ងងខ្លៅលលាមួយជាអ្នកសម្គាល់ថាបានដឹងក្នុងហេតុដែលខ្លួនមិនបានដឹងមួយមនីភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌5យ៉ាងនេះឯងសូមបីស្ដាប់ព្រះសទ្ធធម៌ក៏មិនគួរដើម្បីឈានចោះកាន់និយមជាសភាពដ៏ប្រពៃក្នុងកុសលធម៌ទាំងឡាយបាទមនីភិក្ខុទាំងឡាយធម៌5យ៉ាងនេះប្រព្រឹត្តទៅដើម្បីឲ្យព្រះសទ្ធធម៌សាបសូន្យអន្តរធានទៅធម៌5យ៉ាងដោយប្តីខ្លះមនីភិក្ខុទាំងឡាយភិក្ខុទាំងឡាយក្នុងសាសនានេះមិនរៀនធម៌គឺសុត្តៈខយៈវេយាករណៈគាថាឧទានអេតិវុតកៈចេតកៈអម្ភូតធម្មៈវេតលៈមនីភិក្ខុទាំងឡាយនេះជាធម៌ទី1ដែលប្រព្រឹត្តទៅដើម្បីឲ្យព្រះសទ្ធធម៌សាបសូន្យអន្តរធានទៅមនីភិក្ខុទាំងឡាយមួយទៀតភិក្ខុទាំងឡាយមិនសំដែងធម៌តាមដែលបានស្ដាប់មកតាមដែលបានរៀនមកដល់បុគ្គលដទៃដោយពឹស្ដាមនីភិក្ខុទាំងឡាយនេះជាធម៌ទី2ប្រព្រឹត្តទៅដើម្បីឲ្យព្រះសទ្ធធម៌សាបសូន្យអន្តរធានទៅមនីភិក្ខុទាំងឡាយមួយទៀតភិក្ខុទាំងឡាយមិនបង្ហាញធម៌តាមដែលបានស្ដាប់មកតាមដែលបានរៀនមកដល់បុគ្គលដទៃដោយពឹស្ដាមនីភិក្ខុទាំងឡាយនេះជាធម៌ទី3ដែលប្រព្រឹត្តទៅដើម្បីឲ្យព្រះសទ្ធធម៌សាបសូន្យអន្តរធានទៅមនីភិក្ខុទាំងឡាយមួយទៀតភិក្ខុទាំងឡាយមិនធ្វើនៅការផ្សាផ្ជាយទន្ទិញធម៌តាមដែលបានស្ដាប់មកតាមដែលបានរៀនមកដោយពឹស្ដាមនីភិក្ខុទាំងឡាយនេះជាធម៌ទី4ដែលប្រព្រឹត្តទៅដើម្បីឲ្យព្រះសទ្ធធម៌សាបសូន្យអន្តរធានទៅមនីភិក្ខុទាំងឡាយមួយទៀតភិក្ខុទាំងឡាយមិនត្រេះរិះរឿយរឿយមិនពិចារណារឿយរឿយដោយចិត្តមិនជញ្ចឹងរឿយរឿយក្នុងចិត្តនៅធម៌តាមដែលបានស្ដាប់មកតាមដែលបានរៀនមកមនីភិក្ខុទាំងឡាយនេះជាធម៌ទី5 ដែលប្រព្រឹត្តទៅដើម្បីឲ្យព្រះសធម្មសាបសូន្យអន្តរធានទៅមលាភិក្ខុទាំងឡាយធម៌5យ៉ាងនេះឯងប្រព្រឹត្តទៅដើម្បីឲ្យព្រះសធម្មសាបសូន្យអន្តរធានទៅ។